ខ្ញុំកណ្ណាសូមធ្វើការគោរពចំពោះលោកម្ចាស់គ្រប់អង្គធ្វើការរាប់អានចំពោះអ្នកមានអាយុដែលចូលរួមមើលការ live ក្នុងពេលនេះនិងចម្រើនពរដល់ញោមអ្នកចូលរួមមើលផង live អត់បានប្រាប់ជាមុនហើយរឿងយប់បន្តិចដែរដែលសារអាត្មាធ្វើដំណើរពីភ្នំពេញទៅមកដល់មិញនៅក្នុងពេលយប់នេះអាត្មាចង់និយាយអំពីរឿងការលួចនិងការប្លន់បន្តិចទៅតាមធម៌វិន័យរបស់ព្រះពុទ្ធមើលទៅប្រធានបទដូចជាចម្លែកណាស់ញោមប្លន់ដល់រឿងលួចនិងប្លន់សោះណ៎ណាមិនដឹងថាប្លន់ដើម្បីលួចមិញប៉ុន្តែនឹងសម្រាប់ខាងសង្គមទេតែនៅក្នុងធម៌វិន័យនេះអាត្មាជឿថាពុទ្ធបរិស័ទនៅក្នុងស្រុកខ្មែរយើងប្រមាណជា 90% មិនស្គាល់អ្វីទៅដែលហៅថាការលួចនិងការប្លន់នៅក្នុងធម៌វិន័យរបស់ព្រះពុទ្ធទេនៅក្នុងធម៌វិន័យរបស់ព្រះសម្មាពុទ្ធក៏ព្រះអង្គនិយាយពីរឿងការលួចនិងការប្លន់ដែរដែលវាមានរូបភាពប្រជិះប្រជិះគ្នាជាមួយនឹងការលួចនិងការប្លន់របស់មនុស្សក្នុងសង្គមប៉ុន្តែវាមានលក្ខណៈល្អិតល្អិតបន្តិចធ្វើឲ្យមនុស្សដែលមិនបានសិក្សាសង្កេតពិនិត្យមិនយល់កន្លែងហ្នឹងអាចនឹងច្រឡំថាជារឿងផ្សេងដែលក្រៅពីការលួចនិងការប្លន់ដល់ពេលអញ្ចឹងអាត្មាគ្រាន់តែធ្វើការបើកបង្ហាញឲ្យញោមបានដឹងអស់គ្នាទេព្រោះយើងជាពុទ្ធសាសនិកវាគួរដឹងកន្លែងហ្នឹងដែរញោមកុំឲ្យឆ្លោះប្រកែកគ្នានៅក្នុងពេលបុគ្គលណាមួយធ្វើការលួចនិងការប្លន់ទៅយើងមានខាងកាន់ជើងនិងមិនកាន់ជើងណាមួយថាមិនលួចទេមួយថាលួចអញ្ចឹងដល់ពេលអញ្ចឹងអាត្មាគ្រាន់តែធ្វើការបញ្យល់ឲ្យញោមបានយល់កន្លែងហ្នឹងតើការលួចការប្លន់ក្នុងធម៌វិន័យរបស់ព្រះហ្នឹងវាយ៉ាងម៉េចយើងបាក់ស្ដាប់ទៅញោមអាត្មាផ្ដាសាយនេះរត់នេះទឹកម្ដងមានទៅញ៉ាំទឹកកៅផ្ដាសាយអាត្មានិយាយអំពីការលួចនឹងការប្លន់របស់មនុស្សសង្គមរបស់មនុស្សក្នុងសង្គមនឹងសិនវាមិនពិបាកមើលទេខ្ញុំរឿងការលួចមានន័យថាការបំភាន់ភ្នែកការបំភាន់ភ្នែកបំភាន់ចិត្តរបស់ម្ចាស់ទ្រព្យនឹងកុំឲ្យគេដឹងខ្លួនហើយខ្លួនឯងកាន់យកទៅអញ្ចឹងណាលួចឆក់អានឹងយើងមិនពិបាកមើលទេការព្យាយាមធ្វើឲ្យម្ចាស់គេមិនដឹងខ្លួនហើយខ្លួនឯងកាន់យកទៅនៅទ្រព្យរបស់ជនដទៃអានឹងគេហៅថាការលួចខ្ញុំភាសាខ្មែរលួចគឺអញ្ចឹងលួចហ្នឹងមានន័យថាការព្យាយាមធ្វើឲ្យម្ចាស់ទ្រព្យហ្នឹងមិនបានដឹងហើយកាន់យកទៅអានឹងគេហៅថាការលួចទូចោលួចគោលួចក្របីហ្នឹងពេលណាគេដេកលួចហ្នឹងទៅលួចទៅធ្វើយ៉ាងម៉េចកុំឲ្យម្ចាស់គេដឹងលួចឲ្យគេមិនដឹងខ្លួនអានឹងគេហៅលួចអានឹងគេហៅលួចបែបរូបភាពខាងក្រៅនៅក្នុងសង្គមខ្មែរយើងមិនបាក់មើលទេខ្ញុំរឿងលួចហ្នឹងខ្ញុំគង់យល់ហើយឡែនហ្នឹងតែអាត្មាក៏លើកបន្តិចមកព្រោះប្រារព្ធចង់និយាយពីរឿងការលួចនៅក្នុងសាសនាដល់ពេលការប្លន់ការប្លន់វាផ្សេងពីលួចខ្ញុំទ្រព្យហ្នឹងយកទៅបានដូចគ្នាប៉ុន្តែការប្លន់ហ្នឹងគឺជាការធ្វើឲ្យម្ចាស់នៃទ្រព្យហ្នឹងมันអាចតបតបានការតែកំហែងយកគម្រាមយកតែម្ដងហ្នឹងច្បាច់កយកបណ្ដោយ
យកទៅដូចគ្នាអត់មានលួចអត់មានលាក់អត់មានលៀមអីទេអត់មានបំភាន់ភ្នែកអីទេអាហ្នឹងនៅមុខម្ដងគេថាការប្លន់អាហ្នឹងខ្ញុំអាហ្នឹងរឿងប្លន់ណាវាមិនពិបាកមើលទេក្នុងសង្គមយើងគឺអញ្ចឹងលួចហ្នឹងគឺមានអត្ថន័យថាព្យាយាមឲ្យម្ចាស់ទ្រព្យហ្នឹងមិនដឹងខ្លួនឲ្យកាន់យកទៅដោយវិធីណាមួយក៏ដោយធ្វើខ្លួនឯងក្តីប្រើគេក្តីហ្នឹងហៅថាលួចដល់ពេលការប្លន់គឺការធ្វើឲ្យមនុស្សដែលជាម្ចាស់ទ្រព្យហ្នឹងអត់អាចតបតបានកំហែងកំរាមច្បាច់កយកទៅតែម្ដងនៅចំពោះមុខអាហ្នឹងហៅថាការប្លន់មិនពិបាកយល់ទេការលួចនិងការប្លន់ការលួចនិងការប្លន់ប្រភេទនេះនេះខ្ញុំប្រសិនបើវិខោទៅធ្វើអញ្ចឹងឧទោសទៅបោះឲ្យធ្វើអញ្ចឹងចុះបោះឲ្យលួចគេវិខោណាបោះឲ្យដើរលួចគេលួចដោយអាត្មាបានពូលមិញដើរទៅផ្ទះអ្នកស្រុកលួចនេះលួចនោះឧទាហរណ៍ទេហ្នឹងឬប្លន់គេហ្មងទៅកន្លែងស្ងាត់ស្ងាត់ពីខោតនោះអាចធ្វើបានដែរក្នុងព្រៃហ្នឹងបាច់កគេយកហ្មងការលួចនិងការប្លន់ប្រភេទនេះណាដែលពីខោតណាធ្វើទៅប្រសាមពុតមិនបានហៅនៅនឹងថាជាមហាចោរទេការលួចបែបហ្នឹងមិនមែនមហាចោរទេតែការលួចផ្សេងពីហ្នឹងណាដែលវាល្អិតជាងហ្នឹងអាហ្នឹងហៅថាមហាចោរចាំអាត្មាបញ្យលចុងក្រោយហេតុអីមិនហៅថាមហាចោរអាការលួចនិងការប្លន់ប្រភេទមិញសំបីវាធំទលំទលាយក៏ដោយលួចគេមកប្រទេសលួចគេមកស្រុកមកភូមិមកភូមិនឹងលួចគ្មានសល់មួយលួចមន់លួចទាលួចគោក្របីព្រោះថាប្លន់គេប្លន់ម្ដងប្លន់ក្នុងស្រុកដូចចៅសម័យមុនហ្នឹង500ប្រទេសទៀតចៅសម័យមុន500នៅក្នុងអង្គវិត្រៃបៀដល់លោកពូលអញ្ចឹងព្រោះរឿងពិតវាអញ្ចឹងមែនមនុស្សសម័យមុនគេដើរក្រុមដូចទីអញ្ចឹងទៅណាទៅក្រុមបើទៅគេទៅប្លន់ហ្នឹងគេខ្លាចកងទ័ពចាប់បានគេប្រមូលគ្នាទាំងពួករស់នៅដូចកុលសម្ព័ន្ធហ្នឹងទៅប្លន់ម្ដង500 200មិនងាយមានទេ10 20នាក់ចោលថ្មីមុនចេញប្លន់ម្ដងអស់ទាំងគោក្របីអ្នកស្រុកភូមិហ្មងអញ្ចឹងបានជាមានពាក្យមួយគេហៅថាចោល500ណាភាសាថៃ55 5 100 100គឺ100ហ្នឹងឯងគេនិយាយទៅតាមគម្ពីរបត្រៃបៀដកហ្នឹងថាចោល500ລະເວຄ្មែយើងវាយកពាក្យនោះមកប្រើចោលម្នាក់លួចមន់លួចទៀវគេហៅចោល500ដែរតែម្នាក់ឯងនោះចោល500តែបើទៅចោល500នេះគេសំដៅយក500នាក់ទៅលួចថ្មីមុនទោះជាវាខ្វះមួយខ្វះពីរក៏គេហៅដោយច្រើនដែរថាជាចោល500អញ្ចឹងដែរអ្វីដែលអាត្មានិយាយទៅមិញចង់និយាយថាប្រសិនបើអ្នកនឹងជាកុហកបានទៅធ្វើការលួចនិងការប្លន់មិនមែនតែម្នាក់ពីរនាក់ទេធ្វើឲ្យក្តៅពេញស្រុកពេញទេឬភិក្ខុសាមណេរដែលបួសទៅហើយចេញលួចចេញប្លន់ដូចគេដូចឯងទោះជាធ្វើទៅណាមានការបៀតបៀនជីវិតរបស់មនុស្សបាត់គោបាត់កវីអស់ស្រែចំការអ្នកស្រុកទាំងភូមិទាំងស្រុកក៏ដោយរូបភាពនៃការប្លន់ហ្នឹងវាក្តៅក្រហាយដល់ជនច្រើនក៏ដោយខូខើក៏ដោយប៉ុន្តែលោកមិនបានហៅបុគ្គលអស់ហ្នឹងថាជាមហាចោរទេទ ôi ទៅវិញមានការលួចខ្លះល្អិតមែនតែនរហូតដល់មនុស្សដែលពិចារណាដល់នឹងយល់ថានោះជាការជួយថែមទៀតផងប៉ុន្តែវាជាការលួចដែលជាការលួចប្រភេទនោះវាសាមពុទ្ធថាតែចោលចាំអាត្មានឹងពន្យល់តើការលួចមិនហៅថាចោលមហាចោលឥឡូវនិយាយអំពីការលួចនិងការប្លន់ពីរយ៉ាងទៀតអាត្មាបញ្ជាក់ខាងដើមតិចថាការលួចគឺការបំភាន់បំភាំង
ភ្នែករបស់ម្ចាស់ទ្រព្យហ្នឹងមិនឲ្យគេដឹងមិនឲ្យគេឃើញហើយទៅយកទៅហ្នឹងហៅថាលួចខ្មែរយើងដល់ពេលការប្លន់ហ្នឹងអត់មានចាំបាច់កំបាំងភ្នែកទេទៅចំពោះមុខគម្រាមកំហែងសង្កត់សង្កិនយកតែម្ដងជំនះកម្លាំងរបស់ម្ចាស់ទ្រព្យហ្នឹងយកទៅចំពោះមុខតែម្ដងมันអាចតវ៉ាបានអាហ្នឹងហៅថាការប្លន់ការលួចការប្លន់ប្រភេទនេះมันហៅថាមកចាមហាចោទេចំណែកឯការលួចនឹងការប្លន់នៅទិដ្ឋិបានឈ្មោះថាមហាចោខ្ញុំស្ដាប់ឲ្យតន់ណាចាំមើលអាអាត្មាបញ្យល់សេចក្តីហ្នឹងប៉ណ្ណឹងនិយាយឲ្យខ្ញុំចាំសិនកន្លែងហ្នឹងត្រូវចាំសិនការលួចនឹងការប្លន់នៅទិដ្ឋិរបស់មនុស្សបានហៅថាមហាចោឥឡូវអាត្មានិយាយពីរឿងការលួចនៅទិដ្ឋិកុំតន់និយាយពីរឿងការប្លន់ណាខ្ញុំនិយាយពីរឿងការលួចនៅទិដ្ឋិដែលហៅថាមហាចោហ្នឹងតើការលួចនឹងយ៉ាងម៉េចអ្នកណាមួយដែលព្យាយាមនិយាយព្យាយាមធ្វើទាំងវើព្យាយាមបញ្យលជនដតីហ្នឹងណាឲ្យមានការភ័ន្តភាំងឲ្យមានការយល់ច្រឡំបោកទៅជាជួយកេងប្រវាញ់ទៅជាសង្គ្រោះសង្កត់សង្កិនទៅជាអនុគ្រោះខុសទៅជាត្រូវត្រូវទៅជាខុសការព្យាយាមបញ្យលមនុស្សដោយសមត្ថភាពរបស់ខ្លួនធ្វើឲ្យពួកគេនឹងមានការយល់ច្រឡំភ័ន្តភាំងស្មានថាបុគ្គលនឹងឯងជាអ្នកជួយអញ្ចឹងខ្ញុំស្មានថាជាបុគ្គលសប្បុរសស្មានថាជាអ្នកជួយជាអ្នកនាំទៅរកភាពភ្លឺស្វាងដល់ពេលអញ្ចឹងពួកគេទាំងអស់នឹងត្រូវបានមហាចៅមិញលួយទឹកធិបាត់ហើយខ្ញុំយល់ទេបើកុំយល់អញ្ចឹងអត់ចូលទេអត់ចូលលួយទេឧទោសដោយការរៀបចំកម្មវិធីដាក់បាតលោកទៅចុះប្រកាសប្រមូលបរិស័ទ24ខេត្តក្រុងរាប់បាតលោក1000 2000អង្គរៀបចំស្លាកដករៀបចំរោងរៀបចំអីរៀបចំអីការធ្វើគ្រប់យ៉ាងហ្នឹងសំពេញសំពងអោឡារឹកហ្នឹងល្មមឲ្យមនុស្សភ្នែករាក់រាក់ហ្នឹងឃើញថានេះជាការងាររបស់អ្នកជួយប៉ុន្តែតាមពិតការធ្វើទាំងអស់ហ្នឹងដើម្បីត្រឹមតែជាគ្រឿងបំភ័ន្តនៅការយករបស់ពួកមនុស្សទាំងឡាយហ្នឹងកុំឲ្យឃើញនៅការកេងចំណេញវាមានអាការលួចចំណេញនឹងខាងក្រោយខ្នងហ្នឹងឧទាហរណ៍ការរាប់បាតលោក1000អង្គយ៉ាងនេះជាការឧទាហរណ៍ទេមិនដឹងថាអ្នកណាធ្វើរឿងហ្នឹងឯងឧទាហរណ៍ថាអាត្មារៀបចំកម្មវិធីយ៉ាងនិមន្តលោក1000អង្គដាក់បាតលោក2000អង្គដាក់បាតលោកនិមន្តលោកទេសនា20ក្រែប្រកាសបរិស័ទ24ខេត្តក្រុងឧទាហរណ៍អញ្ចឹងណាដល់ពេលយើងចាត់ចែងកម្មវិធីណាកំណត់អ្នករោគស៊ីបែបមហាចៅត្រូវចំណេញចាប់ផ្ដើមចំណេញយ៉ាងម៉េចឥឡូវយើងចាប់ផ្ដើមចំណេញទៅលើសាដកយើងប្រកាសប្រាប់បរិស័ទទៅថាសាដកមួយប្រគេនលោកនៅក្នុងកម្មវិធីរាប់បាតបន្ទាប់ពីឆាន់ហើយហ្នឹង130ដុល្លារសាដកមួយអញ្ចឹងណាដល់ពេលយើងប្រកាសឲ្យទូទៅទៅបើ1000អង្គវា1000សាដកវាប្រហែលដុល្លារហើយដល់ពេលយើងទិញគេចូលលុយមកតាមរយៈវិញទ្រូមនីអ៊ីមនីតាមអ៊ីលីហូលីអីចឹងមកក្រុមហ៊ុនផ្សេងផ្សេងមកយើងចាប់ផ្ដើមយកលុយនោះទៅចាត់ចែងដោយការធ្វើសាដកខ្លួនឯងត្រឹមតែ10ដុល្លារបានហើយវាយជើងផ្ទាត់ទឹកដោះគោអីចឹងណាទឹកសុតម្ដងពីរដបអញ្ចឹងទៅវាគ្មានអាណាគេទៅដេញដោលទេរឿងហ្នឹងវាត្រូវចំណេញពាក់កណ្ដាលឬលឺពាក់កណ្ដាលផងមែនទេហ្នឹងនិយាយពីរឿងកេងចំណេញមួយទៅលើសាដកឥឡូវវិធីកេងចំណេញទៅលើធម្មកថានេះមិនមែនអាត្មាបង្រៀនឲ្យធ្វើណាប៉ុន្តែស្លាប់ដឹងថាវាមានអាការកេងអញ្ចឹង
ឥឡូវនិយាយពីរឿងការកេងចំណេញទៅលើសាដកទៅលើធម្មកថាឧទាហរណ៍ថាយើងមុនធម្មកថាណាដែលបរិស័ទតាមវងវងមកច្រើនណាល្បីល្បីគេហៅថាល្បីណាយើងហៅហៅហៅទៅវាចំណេញពីរយ៉ាងចំណេញទី1ពេលដែលគេចូលលុយបច្ច័យ4ធម្មទេសនាលោកអញ្ចឹងទៅយើងអ្នកកាន់កាប់យើងប្រគេនលុបផ្សេងទៅអញ្ចឹងណាហើយលុយដែលចូលធម្មទេសនាយើងអាចនឹងកេងខ្លះមកអញ្ចឹងមកដល់ពេលចំណេញទី2ចំណេញត្រង់ថាបរិស័ទរបស់លោកមកតាមផងមិនមែនដោយអំណាចអញប៉ុន្តែមកដោយអំណាចធម្មកថាអញ្ចឹងវាត្រូវបានមកច្រើនអានឹងត្រូវកេងចំណេញអានឹងក៏ជាការកេងចំណេញមួយទៅលើធម្មកថាឬយើងកេងចំណេញទៅលើអីទៀតកេងចំណេញទៅលើរូបភាពរួមឧទោថាអ្នកខ្លះគាត់បានទៅចូលរួមក៏ដឹងថាគេធ្វើអីខ្លះចំណាយលើអីខ្លះប៉ុន្តែអ្នកខ្លះទៀតអត់ដឹងឲ្យទៅលើកម្មវិធីបុតមិនបាច់សួរនាំឲ្យចូលលុយបណ្ដោយអញ្ចឹងបើចូលលើកំណត់អានឹងវាត្រូវចំណេញទៀតអញ្ចឹងណាសាក់ដាក់1 30រៀលញោមនោះគាត់ចូល100អញ្ចឹងទៅវាមិនទៅ30រហូតអីអញ្ចឹងវាត្រូវយកទុកខ្លះទៅណាណាទៅសួរដេញដោលយើងវាយើងអ្នកកាន់ការឧទាហរណ៍ជាការធ្វើបែបហ្នឹងព្យាយាមសាងរូបភាពនៃការរាប់បាតលោកដាក់បាតលោកកម្មវិធីនេះផ្សាយវិជុសំពះរៀបចំនេះនោះធ្វើបែបហ្នឹងខ្ញុំដើម្បីលួចយកនៅទិដ្ឋិលួចត្រង់ណាលួចនៅការយល់របស់មនុស្សល្ងងហ្នឹងណាដែលគាត់វាមិនដែរគិតអីមិនដែរតាមដានហ្នឹងគាត់គិតថាហ្នឹងជាការងារសប្បុរសជាការងារជួយវាមានកម្មវិធីវាមានអីគេផ្សព្វផ្សាយអញ្ចឹងអាណាទៅលួចអីគាត់វាមើលកន្លែងហ្នឹងមិនចេញអាហ្នឹងឈ្មោះថាត្រូវបានលួចទិដ្ឋិបាត់ហើយយល់ទេលួចទិដ្ឋិកន្លែងហ្នឹងសម្រាប់អ្នកមើលចេញខ្ញុំសម្រាប់អ្នកយល់ណាមើលមេបាត់ទាំងហៅតិចហើយទាំងហៅតិចវាខ្យល់ណាដែរត្រូវណាទីបាទសម្រាប់អ្នកមើលចេញឧទោថាជាញោមដែលញោមមើលដឹងទៅអូថាឃើញសិតទៅរឿងលួចទាំងអស់សួរថាយើងត្រូវទៅចូលរួមហ៎យើងចូលរួមធ្វើបែបនោះហ៎ថាអត់ទេដល់ពេលយើងនិយាយថានេះជាការបោកនេះជាការលួចអញមិនចូលរួមអញ្ចឹងណាប៉ុន្តែសម្រាប់អ្នកមើលមិនយល់ត្រូវបានគេលួចទិដ្ឋិបាត់ហើយគេបំភាន់បំភាំងទិដ្ឋិត្រង់ណាដែលថាលួចអាត្រង់មើលចេញវាទៅលែងចេញណាអាបោកប្រាសោះត្រូវបានគេលួចបាត់ទិដ្ឋិបែបនោះត្រឡប់បានមកវិញនៅទិដ្ឋិថាគេជួយទេគេធ្វើទេដើម្បីសង្គមដើម្បីអញ្ចឹងទៅដល់ពេលអញ្ចឹងក៏ចូលរួមភ្លុកទឹកភ្លុកដីទៅវាអញ្ចឹងដែរអាការលួចនៅទិដ្ឋិប្រភេទហ្នឹងខ្ញុំដែលប្រសាមពុទ្ធានេះជាមហាចោលហេតុដូចបានហៅថាមហាព្រោះមហាវិធំវិទលុំទលេមហាណាអ្នករៀនបាលីមហាហ្នឹងប្រែថាវិធំធេងប្រែថាវិទលុំទលេប្រែថាវាអូក្រិតមិនមែនប្រែថាពងពោះទេក្នុងទីបែបហ្នឹងប្រែថាអូក្រិតប្រែថាល្អឥតល្អនប្រែថាវាស៊ីជ្រៅអីចឹងទៅតែពាក្យថាមហាហ្នឹងអញ្ចឹងមានន័យថាម៉េចការធ្វើបែបហ្នឹងវាជាការលួចមួយដែលវាស៊ីជ្រៅលួចបែបល្អឥតមិនមែនល្អឥតល្អនល្អទេមិនន័យថាវាល្អឥតក្នុងការមើលហើយវាធំធេងវាមានវាមានផលប៉ះពាល់ធំធេងអ្នកត្រូវបានគេលួចទិដ្ឋិបែបហ្នឹងខ្ញុំព្រមយកលុយយកកាក់ទៅឲ្យគេដោយមិនចាំបាច់មានអ្នកដតីរុញច្រានទៅដោយចិត្តខ្ញុំគិតមើលបើសិនណាញោមវិញញោមជាអ្នកក្រយូរយូររកស៊ីបានលុយបានកាក់ធ្វើខ្សែកមាសពាក់ហើយត្រូវបានចោលលួចខ្ញុំមកយើងស្រឡាញ់លុយកាក់ប៉ុណ្ណាទៅយើងតវ៉ាយើងប្តឹងពលិយយើងរងមុខរងមាត់យើងបតៃបតបយើងឆ្លោះបកាយសុខចិត្តបដូរជីវិតមានពេលខ្លះគ្រោះថ្នាក់ដើម្បីលុយកាក់ប៉ុណ្ណោះមិនងាយលុយបានទេអ
ាការកាន់កាភ្លើងកាន់កបិតទៅទោះជាមានអំណាចប៉ុណ្ណាក៏ដោយទៅច្បាច់កកគេយកមិនងាយយកបានទេណាវិធីបែបហ្នឹងមិនងាយយកបានទេយកបានតែអ្នកខ្លះទេអ្នកខ្លះទៀតយកបានទេប៉ុន្តែវិធីបែបមិញយកបានទាំងមនុស្សទូទៅហើយមិនឲ្យគេដឹងខ្លួនផងជាវិធីលួចយ៉ាងសម្ងាត់លួចយ៉ាងស្ងាត់លួចឲ្យម្ចាស់ទ្រព្យហ្នឹងមិនដឹងថាខ្លួនឯងត្រូវបានគេលួចព្រមឲ្យគេលួចទៀតផងមិនធម្មតាណាហើយការលួចតថេបែបហ្នឹងវាទលំទលាយវាទលំទលាយត្រង់ថាមនុស្សដែលទទួលយកនៅគំនិតបែបហ្នឹងវាច្រើនវាផ្សាយទៅលឿនវាចាក់ឫសចាក់គល់បានយូរមិនងាយថយក្រោយក្នុងន័យបែបហ្នឹងបានប្រសាមពុទ្ធថានេះជាមហាចោរថ្លើមធំបើអ្នកឯងឃ្លានបាយឃ្លានទឹកតណ្ហាកើតឡើងអត់បានឧទោសជាមន្ត្រីរាជការឃ្លានពេកឡើងកាន់ការងារប្រទេសជាតិសពយកកភ្លើងទៅភ្ជង់គេយកដីហ្មងការធ្វើបោះនៅឯងបែបហ្នឹងធ្វើបើវារូបភាពអាក្រក់មើលក៏ពិតមែនហើយប៉ុន្តែអ្នកឯងមិនអាចធ្វើបានមនុស្សទូទៅទេមិនយល់មិនឆាប់ត្រូវបានគេកបួចកវិញវិធីលួចបោះអ្នកឯងហ្នឹងមិនល្អទេមិនជ្រៅទេមិនយូរអង្វែងទេប៉ុន្តែមិញវិធីព្យាយាមបញ្យលឲ្យគេនឹងព្រមយកលុយយកកាក់ទៅឲ្យតែម្ដងណាគឺថាជាវិធីលួចមួយយ៉ាងល្អិតអាត្រង់ហ្នឹងដែលលោកថានេះហៅជាមហាខ្ញុំយល់ពាក្យថាមហាប្រែមិនប្រៃវាធំធេងវាជ្រៅវាល្អិតវាសាលភាពខ្លាំងអាត្រង់ហ្នឹងកន្លែងដែលប្រសាមពុទ្ធហៅថាមហាណាបើនៅក្នុងមហាចោលទាំង5ដែលប្រសាមពុទ្ធសំដែងនៅវិន័យវិន័យបិដកអង្គព្រះវិន័យហ្នឹងព្រះអង្គបាននិយាយចំណុចមួយដែលមានលក្ខណៈដូចមិញអញ្ចឹងចាំអាត្មាទីញឲ្យស្ដាប់តើវាចូលឡើងនឹងអត់ប្រសាងពុទ្ធសំដែងមួយនិយាយតែមួយថាភិក្ខុសាមណេររូបណាគ្រាន់តែបួសហើយភ្លាមណាកុំតន់ឡើយថាទៅលួចកុំតន់ឡើយថាបានទៅធ្វើត្រឹមតែមានគំនិតថាអញបួសហើយនឹងប្រមូលបរិស័ទភិក្ខុសាមណេរឲ្យកើតជាពួកគណៈចូលទៅកាន់ភូមិស្រុកដោយកែវភ្នែករបស់សត្វក្អែកគឺចូលទៅនឹងធ្វើយ៉ាងណាមួយដើម្បីឲ្យពួកអ្នកស្រុកនឹងច្រឡំហើយកើតសេចក្តីពេញចិត្តយកលុយយកកាក់យកអីក៏ដោយមកបូជាប្រសាមពុទ្ធថាភិក្ខុនេះជាមហាចោរខ្ញុំគិតមើលអត់តន់និយាយពីរឿងចាប់យករបស់គេទេអត់តន់និយាយពីរឿងបានផងនិយាយពីរឿងទឹកចិត្តនិយាយពីរឿងវិធីរបស់អ្នកឯងឡាត់ព្រោះអ្នកស្រុកប្រសិនបើឲ្យបាយឲ្យទឹកទៅភិក្ខុសាមណេរដោយន័យដ៏ត្រឹមត្រូវ3យ៉ាងប្រសិនបើឲ្យក្នុងន័យត្រឹមត្រូវណាទី1ព្រោះអាណិតមិនមែនលោកនឹងទៅធ្វើអីទេប៉ុន្តែព្រោះអាណិតលោកបានឲ្យនេះត្រូវមួយមិនមែនយើងទៅលួចគេផងគេអាណិតយើងគេឲ្យនឹងឃើញយើងលំបាកលខេលខាអញ្ចឹងញោមក៏ឲ្យទៅនឹងមួយណាដល់ពេលទី2ព្រោះគេនឹងដឹងគុណថាយ៉ាងទៅចុះដឹងគុណត្រង់ថាភិក្ខុនឹងជាអ្នកបង្រៀនបង្ហាត់ជាអីអ្នកនាំផ្លូវអញ្ចឹងទៅគេដឹងគុណត្រង់នឹងគេក៏ប្រគេនទៅអានេះមិនមែនយើងទៅលួចទេមិនមែនយើងទៅធ្វើអីផងគេដឹងគុណយើងគេមកប្រគេនទៅដល់ពេលទី3ព្រោះជ្រះថ្លាអាណិតដឹងគុណនឹងជ្រះថ្លាជ្រះថ្លាត្រង់ថាអាលោកជាអ្នកមានសិលអីមនុស្សនឹងថឹងអីទៅវាចាក់កម្មគុណឬជាមនុស្សចិត្តល្អអីជួយគេអញ្ចឹងទៅស្រេចហើយតែញោមជ្រះថ្លាទៅបើសិនបើគេមកក្នុងផ្លូវបែបហ្នឹងណាបាយឬទឹកដែលគេឲ្យមកបែបហ្នឹងលោកថាជារបស់ដែលបានមកដោយធម៌អាកន្លែងហ្នឹងលោកហៅថាជារបស់ដែលបានមកដោយធម៌លោកចង់និយាយក្នុងនេះហ្នឹងមិនថារបស់ហ្នឹងតិចក៏ដោយច្រើនក៏ដោយអត់និយាយពីរឿងថារបស់ដោយធម៌គឺរបស់តិចអត់ទេទោះគេប្រគេនច្រើនក៏ដោយរបស់ហ្នឹងឈ្មោះថារបស់ដោយធម៌បានមកដោយធម៌កើតឡើងដោយធម៌លោកចំណាំនិយាយអញ្ចឹងគឺសំដៅយក3មិញហ្នឹងហៅថាធម៌
តែប្រសិនបើភិក្ខុណាព្យាយាមធ្វើកិរិយាណាមួយឲ្យអ្នកស្រុកនឹងឲ្យបាយឲ្យទឹកដោយផ្សេងអំពី3យ៉ាងមិញបើលោកទៅធ្វើក្នុងផ្លូវ3យ៉ាងមិញអីទេញោមលោកទៅពយលធម៌លោកទៅជួយអ្នកស្រុកលោកជាមនុស្សសន្តោសពិតប្រកបលោកអីយ៉ាងយ៉ាងណាជាអ្នកចេះដឹងអីយ៉ាងទៅសម្រាប់អ្នកស្រុកគេមកគេយកបាយយកទឹកនឹងមកក្នុងចេតនាមិញមិនលោកទៅរកអីទេលោកទៅពយលធម៌ពិតពិតលោកទៅនិយាយពីខុសពីត្រូវប៉ះអ្នកស្រុកវាជ្រះថ្លាក៏យកមកទៅអានេះគេមកដោយខ្លួនគេមិនមែនការធ្វើបើលោកដើម្បីលួចទេប៉ុន្តែការធ្វើឲ្យអ្នកស្រុកកើតនៅក្តីពេញចិត្តមិនមែនហៅជ្រះថ្លាមិនហៅថាសទ្ធាទេកើតនៅក្តីពេញចិត្តយល់ច្រឡំដោយប្រការផ្សេងយកបាយយកទឹកនឹងឲ្យខុសពីចេតនា3យ៉ាងមិញមកប្រគេនលោកណាប្រសាមពុទ្ធថានេះជាមហាចោរព្រោះអ្នកឯងបង្វៀងទិដ្ឋិគេតាមពិតទៅបើគេប្រគេនបាយប្រគេនទឹកគេមកដោយទិដ្ឋិ3នឹងអ្នកឯងព្យាយាមធ្វើអីធ្វើឲ្យទិដ្ឋិត្រូវរបស់គេនឹងបាត់ទៅហើយអ្នកឯងលួចទិដ្ឋិគេខ្ញុំយល់ទេខ្ញុំមើលកន្លែងនឹងចេញអាត្រង់នឹងដែលប្រសាមពុទ្ធហៅថាមហាចោរដូចគ្នាដែរអ្វីដែលអាត្មាបានលើកឡើងអញ្ចឹងថាបើអ្នកឯងទៅចបាច់កកគេហៅថាប្លន់ឯងទៅបំភាន់ភ្នែកគេកឆក់យកពួកគេហៅថាលួចទោះជាប៉ះពាល់មនុស្សច្រើនគ្នាក៏ដោយប៉ុន្តែមិនយូរអង្វែងទេអ្នកឯងមិនអាចលួចគេបានទេជាលើកទី2ទី3ទេពួកគេនឹងដឹងខ្លួនគេនឹងប្រយ័ត្នគេនឹងចាប់អ្នកឯងដាក់គុកអ្នកឯងធ្វើបានតែម្ដងពីរដងទេអ្នកឯងលួចព្រោះតណ្ហាទេមិនជាធំដុំអីទេអ្នកឯងព្រោះល្ងង់ទេមិនឯងលួចប៉ុន្តែណាប្រសិនបើអ្នកទៅធ្វើវិធីឲ្យជនដតីនឹងយល់ជាអ្នកនយោបាយក៏ដោយឃោសនាកោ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 គេងបបាញ់លើពួកគណៈខ្លួនឯងសោះសំដែងឲ្យគេយល់ថាខ្លួនឯងជាអ្នកជួយអញ្ចឹងបងទីអ្នកសំដែងធរនឹងគេលនិយាយនឹងរៀបចំកម្មវិធីនឹងថាឲ្យតែគេយកលុយដាក់ខ្លួនគ្មានចេតនាក្នុងការនិយាយធរប្រាប់ពីខុសពីត្រូវទេណាអានឹងជាមហាចោរផងដែរបង្កើតកម្មវិធីក៏ដោយរួមទាំងធម្មាចារក៏ដោយធម្មាចារក៏ដោយធម្មោចារក៏ដោយធម្មមុខណាក៏ដោយទាំងអស់អត់មានវាទេគណនានិយាយនឹងបានវាណាមួយនិយាយទាំងអស់ហើយមិនមែនតែរឿងការរៀបចំកម្មវិធីណាការប្រកបកិច្ចការងាររបស់ភិក្ខុដោយប្រការណាមួយក៏ដោយរួមទាំងពីការស្រោចទឹកអាគមគាថាអ៊ំអាមទាញលុយទាញកាក់របស់អ្នកស្រុកឲ្យគេចូលមកដោយប្រាសចាក់ចេតនា3ព្រោះធម្មតាអ្នកចូលលុយកាក់ទៅក្នុងរឿងកម្មវិធីស្អីប្រុសស្ដួសបាលីអាគមគាថាអស់ហ្នឹងមិនមែនដោយចេតនា3នឹងទេដាច់ខាតទី1មិនមែនព្រោះអត់ទេទី2មែនព្រោះដឹងគុណទេព្រោះគាត់ចង់បានស្អីពីយើងដល់ពេលទី3មិនមែនព្រោះជ្រះថ្លាទេបុគ្គលមិនអាចជ្រះថ្លាក្នុងរឿងនោះបានទេប្រសិនបើពេញចិត្តក្នុងរឿងនោះបានប៉ុន្តែបើថាខ្ញុំកណ្ណាមានសទ្ធាទៅក្នុងរឿងនោះមិនមែនជាសទ្ធាឡើយសទ្ធាត្រូវកាត់ចោលនៅកាមឆន្ទៈព្យាបាទនិវរណៈថេនមិទ្ធវិជិកិច្ឆាសទ្ធាជាធម្មជាតិផ្នែកកុសលសទ្ធាអាចជួយសัตว์ឆ្លងទុកបានសទ្ធាយតរតិអោខាំងអបមាទេនអនវៀងវសាំពុសម្ដាយចឹងណាសទ្ធាជាឥន្ទ្រីសទ្ធាជាបលៈអរិយបុគ្គលប្រកបដោយបលៈ5មន្ទី5យ៉ាងពេញលេញហើយរមែងត្រាស់ដឹងបានអញ្ចឹងពួកសទ្ធានឹងគឺផ្នែកខាងកុសលទេចំណែកខាងត្រូវអត់មានទេនិយាយថាកណាកោសទ្ធានឹងរឿងអញ្ចឹងអត់មែនកិរិយាធ្វើទាំងអស់ហ្នឹងដែលទាញយកនៅលុយនៅកាក់នៅបាយទឹកអ្នកស្រុកឲ្យចូលទៅដោយប្រការបែបហ្នឹងផ្សារពុទ្ធហៅថាលួចមិនមែនខ្ញុំកណាជាអ្នកថាលួចទេប៉ុន្តែខ្លួនតែជាអ្នកបញ្យល់ទេបើចង់ប្តឹងផ្ដាល់ប្តឹងជាមួយព្រះតោះទូព្រះថាអញ្ចឹងកណាគ្រាន់ថាតាមព្រះរឿងប៉ុណ្្នឹងមិនអាចបដិសេធបានទេហើយអាចដេញដោលបានថាហេតុអីបានថាអញ្ចឹងព្រះថាឡៃណាយើងអាចជុំគ្នានិយាយបានអញ្ចឹងណាកៃលោកណាគិតវាមិនដល់កៃលោយល់ច្រឡំប៉ុន្តែដូចច្បាស់លាស់ហ្នឹងឡៃហ្នឹងដូចគ្មានអីច្រឡំទេសិក្សាកន្លែងនឹងវិនិច្ឆ័យវិច័យមើលវិហេតុវិផលទៅអថាកថាដីកាក្នុងបិដកទាំងអស់នោះដូច
អត់មានកន្លែងណាមួយត្រូវច្រឡំទេកន្លែងហ្នឹងលោកនិយាយច្បាស់លាស់អញ្ចឹងណាការរៀបចំនៅពិធីកម្មណាមួយដោយកុំនិយាយទៅរឿងសាសនាក្នុងសាសនានិយាយទៅរឿងមនុស្សទូទៅក៏ដោយខ្ញុំឲ្យតើការព្យាយាមសរុបយ៉ាងខ្លីដូចមិនដូចទៅហៅថាការលួចទឹកធិគឺការព្យាយាមឲ្យគេយល់ច្រឡំហើយបានប្រយោជន៍ពីគេមកនិយាយប៉ុណ្្នឹងស្រួលការព្យាយាមឲ្យគេយល់ច្រឡំហើយអូសយកប្រយោជន៍ពីគេមកហើយថាមហាចៅអានឹងហៅថាការលួចអាត្មាមិនទាន់និយាយពីរឿងការប្លន់ទេខ្ញុំនឹងនិយាយពីរឿងការលួចដល់ពេលការប្លន់មិនទេហៅថាការប្លន់បែបទៅទេការប្លន់នឹងវាខុសពីការលួចបន្តិចអញ្ចឹងឥឡូវអាត្មានិយាយពីរឿងជើងសង្គមអូថោថាញោមជាអ្នកស្រែចំការរកស៊ីដាំពោតសណ្តែកស្រូវអញ្ចឹងខ្ញុំយើងសំអាងថាពេលយើងលក់ទៅវាបានលុយកាក់កម្រៃមកវិញនឹងតបស្នងថ្លៃទឹកថ្លៃជីថ្លៃអីយ៉ាងមកហើយចំណេញខ្លះ 70% សម្រាប់រស់ចំណាយទៅលើពូជនឹងការធ្វើតទៅដល់ពេលមានមហាចៅខ្លះណាគាត់មិនបានមកច្បាច់កយើងយកទេមិនបានមកលួចយើងមិនបានមកប្លន់យកទេប៉ុន្តែគាត់ព្យាយាមធ្វើយើងទិញទាល់តើរកកន្លែងចាញ់អត់បានបង្ខំចិត្តឲ្យតែម្ដងទៅឧទោសថាញោមត្រូវការលក់ដល់ពេលគេចូលទៅទិញទីផ្សារបាត់ទៅគេដាក់ហុចលុយទៅនេះបន្តិចហុចលុយទៅនោះបន្តិចហើយកុំទិញហើយកុំទិញអាណាចូលទិញហើយរករឿងវាទិញតែអញបានដែរដល់ពេលស្រូវទុំណាសដែកទុំពោតទុំអញ្ចឹងទៅហើយជួយមើលអញឲ្យលុយខ្លះដើម្បីឲ្យអាណាមួយចូលមកទិញទុកតែអញទិញបានដែរដើរបិទមាត់គេទាំងអស់ចឹងទៅទិញតែម្នាក់ឯងទៅពេលទិញម្នាក់ឯងវានៅតែម្នាក់ឯងទៅស្រាច់តែមាត់ហើយមួយកាឡូប្រក្តីស្រូវទោះថា400ចឹងទៅនៅសល់200ចឹងទៅចឹងហើយខ្ញុំចង់ថា200ក៏បានចង់ថា150ក៏បានដល់ពេលយើងនេះវាទិញតាល់គេព្យាយាមបិទទីផ្សារព្យាយាមបិទច្រកនៃការលក់ដូរបិទអីទាំងអស់ចឹងខ្ញុំរួមទាំងការទិញគោកបីរួមទាំងការបង្កើតជីបង្កើតអីបំបត្តិនៅធម្មជាតិធ្វើឲ្យយើងរស់នៅនឹងគឺថាត្រឹមតែជាឈ្នួលរបស់គេបានហើយធ្វើទៅការព្យាយាមធ្វើទាំងអស់ហ្នឹងមិនមែនមកច្បាច់កោយើងចំចំទេណាមិនមែនមកកឆក់យកចំចំទេប៉ុន្តែការព្យាយាមធ្វើយើងទិញទាល់តតិរោគផ្លូវចេញមិនឃើញរហូតដល់អញសម្រាប់ចិត្តត្រូវតែលក់ត្រូវតែឲ្យអានេះមែនមើលទៅណាអាកន្លែងហ្នឹងមនុស្សល្ងងគាត់និយាយថាម៉េចគាត់និយាយថាអាណាឯងអាណាគេលួចឯងអាណាគេប្លន់ឯងមកពីឯងលួចអីគេហ្នឹងឃើញទេហើយសួរថាបើយើងមានជំនឿតើយើងត្រូវលួចអត់បើយើងមានផ្លូវចេញផ្សេងផ្លូវទី2ណាដែលបានលើសហ្នឹងបន្តិចសួរថាយើងត្រូវទៅផ្លូវហ្នឹងអត់វាអត់គេព្យាយាមបិទគ្រប់ទិសទាំងពួងហើយដាច់ខាតបើអ្នកឯងមិនលួចអ្នកឯងត្រូវតែងាប់ការធ្វើបែបហ្នឹងធ្វើព្យាយាមធ្វើយ៉ាងណាមួយជំវិញយើងហ្នឹងឲ្យយើងទាល់ហើយត្រូវតែព្រមទៅដោយខ្លួនឯងព្រមជះប្រយោជន៍របស់ខ្លួនឯងបកគលឲ្យគេណាគេហៅថាការប្លន់បែបមហាចោលដល់ពេលការប្លន់បែបមហាចោលនៅក្នុងសាសនាវិញអានឹងនិយាយពីរឿងខាងផ្លូវលោកឥឡូវនិយាយពីរឿងបែបក្នុងពុទ្ធសាសនាការប្លន់ក្នុងពុទ្ធសាសនាការប្លន់យ៉ាងម៉េចវិញស្តៀងនឹងដែរញោមមិនជាមានរូបភាពផ្សេងនេះស្តៀងនឹងដែរភិក្ខុរូបខ្លះគាត់ជាលោកជាភិក្ខុសាមណេររូបខ្លះធម្មជារូបខ្លះឬនានាក៏ដោយរូបខ្លះគាត់ព្យាយាមធ្វើឲ្យបរិស័ទរបស់ខ្លួននោះណាទន់ទាល់ខ្ញុំដោយការយកភាពជាអាចារ្យយកភាពជាគ្រូយកភាពជាពួកគណៈយកភាពជាធ្លាប់ជាអីយ៉ាងទៅ
ជាយាមបិទទិដ្ឋិរបស់កូនសិស្សមិនឲ្យចេញក្រៅញុំញុំញុំយល់ឡើងហ្នឹងឯងចង់និយាយថាព្យាយាមយកភាពជាស្អីជាស្អីរបស់ខ្លួនដែលធ្លាប់មានពីមុនហ្នឹងទៅក្របលើជនដតីជាយាមហាមជាយាមបិទបាំងជាយាមបិទនៅទិដ្ឋិរបស់បរិស័ទរបស់ខ្លួនដែលកំពុងតែល្ងងកំពុងតែស្រួលស៊ីហ្នឹងណាកុំឲ្យបានទទួលនូវភាពភ្លឺស្វាងផ្សេងដតីឡើយអានោះជាការប្លន់ជាការប្លន់ជាមហាចោរក្នុងសាសនានេះដែរនៅក្នុងសម័យព្រះមានវិខុអង្គអាចនិយាយមួយចោះជាឧទាហរណ៍ឲ្យលោកញោមស្ដាប់តាមយល់ឯងញោមស្រីស្រីស្ដាប់យល់ឯងនិយាយចឹងបែដាក់ញ៉ាំនេះមើលអាត្មានិយាយលើកឧទាហរណ៍រឿងវិខុអង្គវិខុអង្គហ្នឹងលោកអត់មានការចេះដឹងអីទេមិនស្គាល់ខុសមិនស្គាល់ត្រូវអាចារ្យអាចារ្យសមាចារ្យអីអត់មានទេលេខលក់លេខលក់ដោយតែធម្មកថាថ្មីថ្មីចឹងតាដៀងតាដៀងចឹងប៉ះណាគាត់នឹងមានឧបាសិកាម្នាក់ជាអ្នកមានទ្រព្យគេថាឧបថាណាញោមធัวញោមអីរបស់គេនោះងប់នៅក្នុងប្រកេនតបាយលោកអីតលោកនោះដល់ពេលចឹងណាក្នុងចិត្តរបស់លោកគេភ័យខ្លាចលោកព្យាយាមបិទគ្រប់ទិសគ្រប់ផ្លូវមិនឲ្យមានតំណាក់តំណងភិក្ខុសាមណេរឬប្រពុតសំបីដែលប្រពុតក៏ដោយមិនឲ្យចូលមកក្នុងមិនឲ្យសំលេងធម្មទេសនាការបញ្យោរបស់ភិក្ខុរូបដតីនឹងចូលមកបាសការនឹងដាច់ខាតព្យាយាមបិទពលឺខ្ញុំដូចថាយើងដើរបិទពងអួចឲ្យវាយខ្ទាស់កលឹះអញ្ចឹងមិនឲ្យគេចេញងឹតឈឹងនៅនឹងសួរហេតុមិនជ្រៅចាំបាច់ធ្វើអញ្ចឹងព្រោះខ្លាចសការៈដែលខ្លួនធ្លាប់បាននឹងត្រូវបានជះទៅកាន់ទីដតីឬថាលែងបានទទួលតែម្ដងដល់ពេលអញ្ចឹងចៃដនអីសម័យថ្ងៃមួយមិនមែនចៃដនទេព្រះសម្ពុទ្ធទៅជួយមកព្រះសម្ពុទ្ធព្រឹកឡើងហ្នឹងព្រះអង្គមិនដូចយើងដេកសំបុកអញ្ចឹងណាព្រះសម្ពុទ្ធប្រហែលជាម៉ោង3ព្រះអង្គតើនអញ្ចឹងទៅងើបណាហើយព្រះអង្គពិចារណាដោយអាណាកតាំងសញ្ញានពិចារណាមើលតើនៅក្នុងថ្ងៃហ្នឹងសត្វណាមួយណាដែលអញថាគាត់ទៅសំដែងធោះហើយបានត្រាស់ដឹងយ៉ាងហ្នឹងហៅប្រោសសត្វខ្ញុំដែលភាសាខ្មែរយើងញ៉ាំប្រោសសត្វមិនមែនដូចយើងដឹងចេះនិយាយទៅដឹងនិយាយទៅណាថាបានអត់ចេះមរាយក៏ចេះទៅមិនដឹងអញ្ចឹងបើភាសាពុទ្ធព្រះអង្គដឹងហ្មងថាគួរនិយាយអីហើយនិយាយចំពោះណាណាហើយត្រូវបានអីយ៉ាងហ្នឹងបានវគ្គផលអីដែរព្រះអង្គដឹងអញ្ចឹងដល់ពេលអញ្ចឹងព្រះអង្គឃើញបាលសការហ្នឹងមានឧបនិស្ស័យព្រះអង្គទៅក្បែរហ្នឹងខ្ញុំមិនទៅចំទេប៉ុន្តែទៅវត្តម្ដុំហ្នឹងល្មមឲ្យគេលើដំណឹងគេទៅស្ដាប់ធម៌ប្រងព្រឹត្តលើអូយថាព្រះសម្ពុទ្ធសំដែងធម៌ព្រោះណាព្រះអង្គយ៉ាងនេះយ៉ាងនោះបាសកាហ្នឹងគាត់លើតតមកពីគេគាត់អត់ត្រមបានគាត់ថាចង់ជួបព្រះពុទ្ធយូរហើយនៅឆ្ងាយនោះគឺទេនទេមិនមែនដូចយើងជិះឡានជួបគ្នាភ្លាមទេណាមានទូរស័ព្ទឯណាអត់ផងឆ្លងតាមមួយខែពីរខែនោះចប់អសិរប្រៃសិទ្ធភ្នំដល់ពេលយើងគាត់ចង់ជួបណាឱកាសបានម្ដងសុំមិនហ៊ានកន្លងលោកម្ចាស់ដល់ចម្រើនទេសុខចិត្តទៅស្វែងគុំសុំថាខ្ញុំកណាទៅស្ដាប់ធម៌ម្ដងចាត់បាយចាត់ទឹកប្រគេនលោករួចហើយណាលោកនឹងស្ដីឲ្យភ្លាមហ្មងព្យាយាមសំដែងការបិទបាំងថាម៉េចថាញោមឯងទៅស្ដាប់អីល្ងងចឹងនោះមិនទៅទេចាំអាត្មាប្រាប់វិញយករៀនធម៌តាវាអាត្មាអស់ផងញោមអើយស្ដាប់ធម៌តែឥឡូវនឹងឲ្យទៅយល់ទៅអាត្មាលើការនិយាយបែបហ្នឹងច្រើនដល់ពេលលើនិយាយបែបហ្នឹងនឹកឃើញរឿងវិខុហ្នឹងថាអូមានតើឥឡូវទៅវ៉ៃស្ដាប់តែអាត្មាទៅញោមរៀនយកអស់វិខុខ្លះចឹងញោមមានញោមគាត់មកប្រាប់អាត្មាគាត់ថាលោកតាខ្លះឲ្យរៀនធម៌តែពីគាត់ទេអត់ឲ្យទៅស្ដាប់ណាទាំងអស់ឲ្យទៅលើបរិស័ទទៅស្ដាប់ណាផ្សេងនឹងជាពីខឹង
ក៏ទេក៏ទៅប្រគេនបាយក៏មិនឆ្ងាញ់ម្ហូបក៏មិនឆ្ងាញ់ប្រៃទៅជូជូទៅជាប្រៃអញ្ចឹងណាមាត់មិនស្ដីធ្វើអាការៈតែមឹងតែមើលជាមួយអញ្ចឹងដូចថាមិនស្ដាប់ធម៌គាត់រៀនតែពីគាត់អស់សិនគាត់ចង់និយាយអញ្ចឹងតាមពិតទៅគាត់ខ្លាចណាស់ខ្លាចគេរកការពិតឃើញនៅពេលរកការពិតឃើញវាស្បោយរឿងចាក់តុបបច្ច័យណាដោយវិខុនឹងដែរដល់ពេលវិខុនឹងចេះតែថាមកបាសកានឹងញយញយញយគាត់កាត់ចិត្តមកគាត់ថាម៉ែអញនេះចង់និយាយអញ្ចឹងសំនួនខ្មែរអញ្ចឹងតែគាត់បានថាអញ្ចឹងអាត្មាថាតែបើតាមខ្មែរអញ្ចឹងគាត់និយាយអញ្ចឹងខ្មែរអញ្ចឹងទេម៉ែអញនេះទេអញរំលទេអត់បានគាត់ទៅទៅគាត់លោបទៅទៅដល់ពេលគាត់លោបទៅទៅគាត់កំពុងនឹងគួយស្ដាប់ធေါ်ញោមមកមិនទាន់បានប្រមាណផងបានបន្តិចបន្តួចពុទ្ធពងដែរណាស្ដាប់ឲ្យលោកឯនេះដឹងថាបាសកាទៅនោះសាប់រត់ទៅលោបស្បងជប៉ោះទៅវាចំងាយនោះទៅដល់ទៅដល់បដួខ្លួនព្រោះមុខព្រះហ្នឹងខាត់ព្រះអង្គថាកុំព្រះអង្គកុំសំដែងទៀតគាត់នឹងលងងណាគាត់នឹងលងងណាសំដែងអីកុំយល់ឲ្យព្រះអង្គឲ្យខ្ញុំកណាសំដែងមិនកុំយល់ដែរថាលងងណាបាសកានោះក៏មិនដឹងអីទេដល់ពេលនោះភាសាពុទ្ធមិនមែនដូចយើងឯណាអូអញ្ចឹងមែនវៃមែនទេព្រះសម្ពុទ្ធជាមនុស្សដែលប្រកាន់ភាពត្រឹមត្រូវនោះអត់មានលោកអកតេព្រះអង្គក៏ស្ដីបន្ទោសវិខុនឹងថាវិខុឯងជាមនុស្សពាលហើយជាយាមប្រាប់គេថាខ្លួនឯងជាបណ្ឌិតហើយបិទបាំងណែនាំជនដទៃនឹងឲ្យងើបតាមផងទឹកចិត្តបែបហ្នឹងខ្ញុំដែលធ្វើបែបហ្នឹងណាជាយាមបិទបាំងនៅទៅធិជនដទៃពងវាយពងវក់បន្លំកំឲ្យគេនឹងចេញអំពីការយល់ចាស់ចាស់ដែលនាំឲ្យខ្លួនឯងរកស៊ីបានទៅកាន់ពលឺថ្មីបើកូនណាដែលព្យាយាមធ្វើបែបហ្នឹងដោយកំណត់បែបហ្នឹងហៅថាហាចោលអ្នកប្លន់តធិមួយដែរធ្វើឲ្យតែងតល់មកដែរខ្ញុំមើលយល់ដល់ឡើយហ្នឹងអាត្មាគិតថាបែបមិនយល់ទេតាមើលបានទីខំនិយាយប្រាប់ព្រោះមានអ្នកខ្លះគាត់ថាគេចូលដូចថាគេរែងគេអញ្ចឹងណាយើងចូលបនលូនយើងនឹងលួចឡើយណាទៅបងឯងចេះស្អីមកពីណាកន្លែងណាថាគេលួចគេបោកត្រង់ណាទៅចេះមរាយទៅទៀតគាត់វាលងងពេកគាត់ស្មានថាការលួចនឹងតោះច្បាច់កកគាត់ឯលៀនដាតហ្នឹងឆក់កកគាត់ឆក់ជៀនឆក់កបិលទៅបកាច់ដួលខ្នល់ជាតិហ្នឹងហៅថាលួចឡើងទៅលើផ្ទះគាត់ទៅភ្ជង់បាញ់ភោងភោងយកទ្រពហ្នឹងហៅថាប្លន់គាត់អត់យល់គាត់ស្មានថាអញ្ចឹងតាមពិតទៅការលួចនិងការប្លន់នៅទឹកថេបែបនេះណាល្អិតផ្សាយទៅបានទលំទលាយួងវែងជាប់បានយូរហើយអាមនុស្សដែលត្រូវបានគេលួចគេឆក់ហ្នឹងអត់មានថ្ងៃងើបថែមទៀតផងនេះវាទោះអត្រង់ហ្នឹងបាក់អញ្ចឹងណានៅក្នុងរឿងសង្គមនយោបាយយើងក៏អញ្ចឹងដែរអាបរទេសដតេចូលមកដើម្បីប្រឡំខ្មែរក្នុងប្រឡំប្រទេសមួយទៅបើប្រឡំប្រទេសមួយក៏របៀបអញ្ចឹងដែរអាការព្យាយាមច្បាច់កកគេរឹបយករបស់គេប៉ុន្តែសាងរូបភាពឲ្យឃើញថាជួយណាអាហ្នឹងក៏ជាមហាចោរមួយដែរហើយការលួចការប្លន់ដោយវិធីបែបហ្នឹងឯងដែលធ្វើឲ្យអ្នកត្រូវបានគេលួចគេប្លន់ហ្នឹងអត់ដឹងខ្លួនព្រមបកុលព្រមបូជាទៅតែមកអានេះយូរណាស់ងាយមកវិញទេអញ្ចឹងបានជាអាត្មានឹកឃើញថានិយាយរឿងហ្នឹងទៅហើយលោមិនដឹងហើយដឹងថាហ្នឹងក៏ជាការលួចដែរអញ្ចឹងហ្នឹងបានគេហៅថាចោរចោរនោះពួកមនុស្សល្ងងហ្នឹងឲ្យតែវ៉ាប់ឡើងឃើញថាចោរណាបើឃើញលួចមន់ផងទៅតោះគេលួចមន់អញហៅចោរវាល្ងងដល់ប៉ុណ្ណឹងហើយបានគេថាឲ្យស្ដាប់គេឯងតែងយនឹងក៏ថាឲ្យស្ដាប់គេឯងអន្ត្រីទាំង5ដាក់ក្នុងទិសទាំង4ណាបើខ្លួនលងងខ្លៅនឹងឲ្យមើលគេឯងឲ្យស្ដាប់គេផងឲ្យដឹងថាវាខុសវាត្រូវយ៉ាងម៉េចបើខ្លួនឯងឆ្ងល់ចូលទៅនឹងសមាធិនៅធម៌មួយថាអញចង់ដឹងថាវាខុសត្រូវយ៉ាងម៉េចធ្វើខ្លួនឲ្យទុនតិចពួកយើងវាលងងនោះពួកយើងវាមិនទាន់ដឹងអីវាតោះតែទ្រោមទ្រោមតិចពេលដែលយើងចូលទៅសួរនាំគេណា
តែបើថាយើងដឹងអើវាគួរតែមានមានអ្នកខ្លះដែរអញដឹងអញ្ចឹងណាពួកនោះវាមិនដឹងចូលទៅរឿងទៅតឹងទៅតែងតិចតែបើខ្លួនឯងមិនដឹងខុសនឹងត្រូវទៅចូលទៅឲ្យត្រោមទៅសួរគេថាវាយ៉ាងម៉េចនោះកន្លែងហ្នឹងឲ្យមានហេតុមានផលហ្នឹងមុននឹងចែកតបថាអីពីគេកុំចេញឡើងដឹងថាពីរឿងថាយកនឹងងឹងងងងឹតទៅអញ្ចឹងណាមិនកើតទេឥឡូវអាត្មាក៏និយាយប៉ុណ្ណឹងចុះអំពីការប្លន់និងការលួចនៅក្នុងសង្គមបែបការប្លន់និងការលួចផ្នែកខាងក្រៅនិងការប្លន់និងការលួចផ្នែកទិដ្ឋិពីរហ្នឹងដែលប្រសាមពុទ្ធហៅថាមកចោលចុងក្រោយហ្នឹងឥឡូវក៏ប៉ុណ្ណឹងចុះខ្ញុំតាមសំគួរដល់ពេលវេលាមិននិយាយទៀតទេនៅឃើញមានញោមមានលោកឡាមិនយល់ឡើយហ្នឹងមិននិយាយតិចទៅអារឿងទទួលបានដឹងណាតែរឿងហាមិនឲ្យនិយាយពិបាកបន្តិចហើយគាត់ថាប្រជាណាមើលទៅខ្ញុំបើសិនជាអាត្មានិយាយខុសអាចសួរនាំបានតាដេញដោលអញ្ចឹងណានិយាយមិនហ្នឹងកាច់មូលទៅដឹងការពិតណាព្រះណាថាអញ្ចឹងអាចសួរបានតាមានអីដេញដោលបែបហេតុផលក៏ដោយបែបកំពីក៏ដោយឲ្យតែហ៊ានយកទួលយកការពិតអាចនិយាយបានតាកៃលូកណាអីអាត្មាពិចារណាទៅឃើញថាអីអាចនិយាយភ្លាត់តាខុសនេះអាហ្នឹងអាចកែប្រែបានតែបើមិនទាន់មានហេតុផលល្អជាងនឹងមកបង្ហាញទេអានទទួលយកអញ្ចឹងហើយអាត្មាត្រូវការនិយាយអញ្ចឹងខ្ញុំអាចសាកសួរបានខ្ញុំឥឡូវប៉ុណ្ណឹងចុះឲ្យលោកម្ចាស់សាមណេរភិក្ខុសាកសួរបានខ្ញុំអាចសាកសួរពីរឿងនឹងបានខ្ញុំអាត្មាឆាន់តឹងតិចហើយបើរឿងតែប៉ុណ្្នឹងខ្ញុំមិនអាចបែកញែកមិនអាចចាណាបានផងរឿងសង្គមវិញមិនបាច់និយាយទេព្រោះការដឹកនាំប្រទេសការជ្រើសអ្នកតំណាងនៃការដឹកនាំប្រទេសក៏របៀបនឹងដែរបើមើលឡើងឡៃនឹងមិនចេញទេកន្លែងនឹងមិនចេញទេរឿងសង្គមយើងក៏យ៉ាប់ដែរអញ្ចឹងបានជាអ្នកខ្លះទោះជាមានបំណងល្អក៏ដោយប៉ុន្តែពេលឃើញអាភាពអាយ៉ាប់យើងរបស់អ្នកស្រុកយើងវាមិនយល់នឹងណាក្តៅក្រហាយខ្លាំងពេកក៏កើតពាក្យក្រោធក្រៀតរហូតដល់ធ្លាក់ខ្លួនប្រមាថតែខ្មែរនឹងងងនិយាយនេះដាក់បានអីចឹងជាដើមដល់ពេលយើងវាមិនគិតដល់អាកន្លែងនឹងងងនោះវាគិតតែរឿងក្តៅពាក្យសម្ដីនោះព្រោះក្តៅយកទៅលេចដឹងអីបើបាទចឹងដែរណាអាត្មាក៏និយាយចឹងឲ្យក្តៅអីក្តៅទៅមិនពុលទេមើលសំណួរខ្ញុំបន្តិចយកមានអីសាក់សួរសាក់សួរបានខ្ញុំទុំចាស់គង់នៅណាខ្ញុំកណាចង់និមន្តទេសនាពងធំបានអត់បានដែរខ្ញុំចាំពេលទំនេរទៅអត់អីលោកខ្ញុំអាចសាកសួរបានខ្ញុំនិយាយយប់ជ្រៅតិចដែរហើយអាត្មាឈប់និយាយអ្វីដែរអាត្មាចង់និយាយគេមិនមែនជាមនុស្សឆ្លាតនោះទេតែមកពីយើងជាមនុស្សល្ងងអូដល់ពេលអញ្ចឹងខ្ញុំកណាចង់និយាយពីមតិលោកមួយ
លោកអោនឹងលោកចូលមក comment ដែរលោកថាយើងទៅថាស្ដីឲ្យគេបើកបង្ហាញពីគេទៅអីបើទោះជាលោកនិយាយខុសនិយាយត្រូវក៏ដោយអ្នកស្ដាប់នឹងគេមានខួររបស់គេគេថាគេលយគេនិយាយអញ្ចឹងគេថាគេមានខួរហើយពួកលោកក៏មានខួរដែរលោកថាអញមានខួររបស់អញហើយមិនបាច់ទៅប្រាប់ថាណាល្អមិនល្អទេខ្ញុំកណ្ណានឹកឃើញថាអេប៉ះសិនបើខ្មែរយើងមានខួរដូចដែលលោកថាណាអូខេវាគួរត្រេកអថាឯងខ្មែរអញមានខួរគ្រប់តែគ្នាតើមិនបាច់ទៅខំប្រឹងនិយាយថាអីគេក៏មានខួរដែរបើគេស្ដាប់ទៅគេដឹងតែខុសគេថាខុសហ่ะបដ ாய் លោកនិយាយទៅបដ ாய் អ្នកប្រឡំបកើនឹងចេះធ្វើទៅគេមានខួររបស់គេគេនឹងដឹងខុសដឹងត្រូវគេថាលយគេគេគ្រាន់បើខ្ញុំកណ្ណាក៏នឹកឃើញថាអេប៉ះសិនបើខ្មែរអញមានខួរយ៉ាងគ្រប់តែគ្នាណាទាំងលោកទាំងអីមានអីត្រូវនិយាយពួកគេមានខួរទៅហើយខំត្រូវគេបែងចែកខ្លួនគេវឹបវឹបប៉ុន្តែវាខ្លាចត្រង់អត់ខួរនោះណាទាំងអ្នក comment ផងនោះវាអត់ខួរហើយនោះបានតែគេខំប្រាប់ទៅថតញោមបរៀនកូនហ្នឹងកូននោះមាន2 1កូនធំកូនធំយើងគ្រាន់និយាយវាបានហើយនិយាយតែម្ដងទៅបានហើយនេះកន្លែងនេះគួរទៅទេកន្លែងនេះគួរទៅតែប៉ុណ្ណឹងទៅបានហើយវាដឹងតែម្ដងវាឈប់មិនបាច់តែនិយាយវាទៀតទេវាថាម៉េចឯងនិយាយច្រើនមិនខ្ញុំធ្ងន់ខួរខ្ញុំមានខួររបស់ខ្ញុំហ្នឹងវាសមប៉ុន្តែពេលកូនតូចតូចទៅញោមយើងបញ្យល់ហេតុផលវាមិនដឹងទេវាតូចពេកវាគិតអីមិនចាញ់ទៅពេលយ៉ាងមានលើកដៃចង្អល់មកនោះនោះនោះកពីក្បាលទៅអញ្ចឹងមើលនោះឲ្យស្ដាប់មើលផងនោះអ្នកឡានបុកកំទើកណល់ជាតិនោះដល់ពេលអាតូចនោះវាឆ្លើយមកយ៉ាងណាខ្ញុំមានខួររបស់ខ្ញុំហ្នឹងតើគិតមើលថាយ៉ាប់យ៉ាប់ទេបើបានជិះមានខួរមានអីខ្លាចតែអត់ខួរណាខ្លាចតែមកខួរកពឹសទៅទេណាម៉ៃយើងហៅខួរផ្កងវាធំតែខួរមិនដឹងអីតាមពិតទៅនិយាយវិញឆ្ងាយទៅចុះអ្នកណាក៏មានសិទ្ធក្នុងការនិយាយធាត់ដែរបើយល់អ្នកស្រុកវាមិនអាចទៅរកអ្នកដែលក្រិតក្រមដូចសម័យព្រះឯណានឹងថឹងត្រាស់ដឹងហោះហើរចេះដឹងអពិធម៌មានណាពណ៌ត្រូវរិយសច្ចៈឯណាមកឲ្យបានដំណែងធាត់វាគ្មានទេសង្គមយើងសពថ្ងៃនោះអ្នកណាមានសមត្ថភាពលំមធ្វើបានគាត់ធ្វើទៅប៉ុន្តែយ៉ាងហោចណាស់គាត់ទៀមទាលក្ខណ្ឌបែបសង្គមយើងដែរទី1ចិត្តបរិសុទ្ធវាមិនមែនថាវិខុសនឹងជាមនុស្សអស់កលេសអស់លោកធម៌អស់ស្រឡាញ់អស់ស្អប់មែនទេអស់ខឹងក្រោតឆ្លាតដឹងគ្រប់តែរឿងក៏មែនដែរសញ្ញាបត្រសាលាណាសាលាណាក៏មែនចឹងប៉ុន្តែសូមទៀមទាទឹកចិត្តថាពិតជានិយាយធម៌មែនចង់បញ្យោអ្នកស្រុកមែនឃើញអីកន្លែងនេះនៅខុសហើយដូចវាឃើញថាអ្នកស្រុកវាមិនដឹងអីសោះហើយខ្លួនឯងវាដឹងហ៎ចង់និយាយកន្លែងហ្នឹងឲ្យមានទឹកចិត្តចឹងផងអញ្ចឹងគេថាទឹកចិត្តបរិសុទ្ធគឺអញ្ចឹងវាមិនមែនសំដៅទៅអស់កលេសទេហើយស្រុកយើងទៅអស់កលេសឯណាញោមទៅអង្គុយឯងលោកមានកលេសនៅឡើយតើម្ល៉េះធរនឹងអស់កលេសនៅនោះហើយញោមឯងអស់ស្អីនោះថាថាហើយក៏ដេកទៅសួរអស់ស្អីដេកឲ្យប្រពន្ធរាល់ថ្ងៃនេះមួយថ្ងៃនឹងម៉ានដងថាតើលោកដល់ពេលអញ្ចឹងនិយាយពីរឿងទឹកចិត្តបរិសុទ្ធនោះលោកនិយាយអំពីសម្រាប់ការយល់របស់អាត្មាណាអាត្មាគាត់ថាប្រសិនបើលោកពោលធរនឹងពោលដោយចេតនាបរិសុទ្ធពិតជាចង់បង្ហាញការពិតដល់អ្នកស្រុកមែនហ្នឹងទី1ខានបានទេកន្លែងហ្នឹងដល់ពេលទី2បើចេះដឹងមិនច្រើនប៉ុន្តែបើចេះដឹងរឿងអីគឺដឹងរឿងនោះប្រកបពេលថាប្រកបចង់និយាយថាអាចបង្ហាញពីខុសពីត្រូវបាននាំគេទៅរកទីភ្លឺបានមិនវែងវាន់មានហេតុមានផលមានអំណះអំណាងមានភាគរយនៃហេតុផល 80% ដែលនាំឲ្យគេទទួលយកបានច្បាស់លាស់បើសិនតែខ្លួនឯងនិយាយពីរឿងអីខ្លួនឯងច្បាស់រឿងនឹងវាមិនមែនថាដឹងគ្រប់រឿងចេះបីដល់អីទេមែនទេមានណាចេះអត់ទេយើងមិនដឹងពីវិបស្សនាយើងនិយាយពីរឿងប្រសូតបើយើងមិនដឹងប្រសូតនិយាយពីរឿងវិន័យទៅយ៉ាងណានិយាយរឿងអរិយអរិយប៉ុន្តែឲ្យច្បាស់ច្បាស់ហ្នឹងគឺសំដៅយើងមិនខ្មិចសំដៅយកថា
ល្មមបង្ហាញទីភ្លឺបានថានោះផ្លូវដើរនេះឥឡូវខុសដើរមិនប៉ណ្ណឹងស្រុកយើងទៅរយណាត្រូវត្រង់ឯដកលីភូមិមាននោះមានទេដល់ពេលទី3មិនមែនជាតួអាយ៉ៃតួកំ pl ែងតួជីកេអញ្ចឹងតួអ្នកលេងអីនៅលើក្រៃទេសជីវិខុដែលមានអាចារ្យមេរិយាតប្រកបជាអញ្ចឹងធម្មទេសនាធម្មសវនៈនឹងមិនមែនជាពេលវេលាដើម្បីបច្ចេកនៅអាភិបអលិអឡោះរបស់ខ្លួននោះឯងអញ្ចឹងដូចដឹកគុណតាក់ស៊ីនោះឃើញចេញកមាទោសមកអីនោះសង្ឃឹមថាលែងយ៉ងទៀតទៅកុំដែងធោះអីបើជាមតិយោបល់របស់កណាគិតថាទៅរៀននៅក្នុងសំណាក់លោកធម៌វិន័យនឹង2-3ឆ្នាំទៅព្រោះធម្មកថាមួយមួយដែលចេញសំដែងធោះរាល់ថ្ងៃហ្នឹងតាមអាត្មាធ្លាប់ឃើញយ៉ាងហើយណាក៏លោករៀន3-4ឆ្នាំដែរយ៉ាងតិចហើយយើងមិនទាន់បានរៀនអីផងកុំទៅតាមពួកវងក្អែកនោះគេយកប្រើទៅរកស៊ីទៅអស់នោះចេះតើគេផ្លាក់ផ្លៅក៏ផ្លាក់ផ្លៅលេឡក់លេឡក់នោះបើខ្លួនឯងមិនគិតពីរឿងអាចារ្យមេរិយាតរបស់ខ្លួនទេគិតពីរឿងអ្នកស្រុកអ្នកស្រុកកំពុងអពលផងរកខុសរកត្រូវមិនឃើញគេពង្វក់ពង្វិនពេញទាំងឯងហើយឯងទៅក៏ផ្លែងវាសុបាយមិនណាស់ទៅអីទៅផ្លែងសោយលឿនយ៉ាងបែបណែនធွာទេមានណាគេចង់ស្ដាប់ប្រមាណទេពួកអត់យើងនិយាយក៏មានអ្នកនិយាយដែរគេមានសមត្ថភាពនិយាយគោកវាយើងមួយទៅទៅរៀនទៅសូត្រយ៉ាងហើយនៅក៏ស្គាល់អំពីសិលរបស់ភិក្ខុនោះដែរមកល្មមបដិបត្តិគោលគោលបានណាបន្ទាប់ពីនងមករៀនប្រសូតខ្លះទៅពធឲ្យនឹងតេតងអរិយសច្ចៈឲ្យស្គាល់ពីអនិច្ចំទុក្ខអនត្តាមកតិរៀងឡៃណាវាស្គាល់ឡៃហ្នឹងក្លឹមធွာនៅទៅហ្នឹងហើយបានដឹងឡៃហ្នឹងខ្លះມັນមិនសមគួរហើយនឹងអាពិធមតេតងចិត្តចេតសឹកអីទៀតមកទោះជាមិនបានពឹសស្ដាយជ្រៅក៏បានល្មមប៉ុណ្ណឹងឲ្យសមគួរក្នុងស្រុកយើងមានចេតនាបរិសុទ្ធទៀតទៅចោលមេរាជាតិលេខលក់ហ្នឹងទៅបានហើយទៅស្គាល់ទៅសេពគប់លោកលោកអ្នកចេះដឹងបើមិនដឹងទៅកន្លែងណាសួរកណាកណាដឹងឯងទៅរវត្តទៅសេពគប់ព្រះធរៈដែលលោកមានការចេះដឹងនោះប្រកបជានោះចាំមកពលធរជាក្រោយបើមិនអញ្ចឹងទេវល់ហើយលើអាត្មានិយាយវាឆ្ងាយចង់សួរញោមចង់ឲ្យញោមសួរមើលសំណួរញោមតិចថ្ងៃនេះនិយាយមិនល្អពីលោកផ្សេងមកប្រាប់អាត្មាថ្ងៃក្រោយញោមទាស់ចិត្តនឹងអាត្មានឹងនិយាយអក្រក់ពីអាត្មាដែរវចនៈសានសុជាបុរាណហាមណាស់ចំពោះការនិយាយរឿងអក្រក់អំពីពួកអាវក្រហមក្តៅណាស់សុំក្តីត្រូវចង់កែសង្គមនេះចូលក្រៀកស្អីក្រសួងទៅបញ្យលប្រៀបធៀបញោមនេះមិនសួរអីទេស្រាច់តែមតិគេទៅកណាកូនម្ចាស់ឆ្ងល់ថាព្រះអង្គតាក់ស៊ីទើបនឹងបួសគេហៅថាសាមណេរមែនគុណតែដល់ពេលកណាឃើញកន្លែងលោកគ្រូឌួងច័ន្ទនេះសរសេរមិនបានដាក់ថាភិក្ខុតាក់ស៊ីវិញអាត្មាមិនដឹងដែរមិនដឹងថាបួសជាភិក្ខុឬសាមណេរតែជាបួសភិក្ខុឲ្យតែមើលបើបួសសាមណេរហៅថាសាមណេរតាក់ស៊ី
ມັນດັງໃດນີ້ມັນດັງថាគេບູຊໃນອຫນາຍບູຊພິກຂຸສາມເນີມັນຕາມດ້ານຫຼາຍນັ້ນປານນະກອດອາດនិយាយពីគាត់នៅគាត់ណាអាចបួសទាំងបានទាំងភិក្ខុសាមណេរចង់បួសភិក្ខុក៏បានសាមណេរក៏បានបើបួសភិក្ខុគេហៅភិក្ខុហ្នឹងហើយតែបួសសាមណេរហៅភិក្ខុមិនត្រូវឥឡូវមិនខ្វល់រឿងភិក្ខុសាមណេរគាត់គិតថាលោកមិនគួរដល់ការពោលធម៌ទេការដែលលោកដឹងខ្លួនហើយទៅរករៀនសូត្រអីហ្នឹងល្អហើយគួរពោលធម៌ទេទោះជាមានចេតនាល្អក៏ដោយវាអត់មានអីត្រូវយកទៅបង្ហាញគេវានាំការយល់ខុសបើយើងមិនកែងបើយើងគិតថាខ្ញុំមានចេតនាល្អតើបើយើងអាងកន្លែងហ្នឹងក៏យើងគិតថាអញមានចេតនាល្អប៉ុន្តែអញមិនទាន់ដឹងខុសត្រូវដែរហ្នឹងអញនិយាយទៅទីគេយល់ច្រឡំទៅពួកអាការយល់ច្រឡំងាយថយក្រោយណានេះវាគួរក្រែងឡើងហ្នឹងដែរអញ្ចឹងយើងជួបអាននិយាយទៅគេនិយាយសិនទៅគុណចាស់បើលោកប្រាប់បរិស័ទថាគេមានប្រារព្ធពិធីបុណ្យនៅវត្តនេះវត្តនោះតើជាការគៀកោទេទៀតរឿងការប្រាប់ដំណឹងបុណ្យមិនជាអីទេខ្ញុំត្រង់តែការប្រាប់ថាញោមក្នុងទីបែបនោះគេមានការថ្វាយទានគេរសាសិលគេរៀបចំកម្មវិធីអីចឹងណាអត់អីទេអត់អីទេខ្ញុំអត់មានជាការគៀងកោទេទោះបីបើលោកមានចិត្តគៀងកោក៏ដោយតែទៅតាមវិន័យការប្រើភាសាថានៅកន្លែងនោះមានគេបុណ្យខ្ញុំមានគេរៀបចំកម្មវិធីបុណ្យរាប់បាតលោកដាក់បាតលោកអត់អីទេភាសាបែបហ្នឹងទោះជាមានចិត្តថាអីចង់ឲ្យគេទៅប្រមូលលុយក៏ដោយទោះជាមានចិត្តយ៉ាងក៏ដោយអាហ្នឹងនិយាយពីរឿងបើមានចិត្តណាបើអត់ចិត្តទេវារត់តែប្រសើរត្រឹមតែការប្រាប់ដំណឹងបុណ្យមិនអីទេប៉ុន្តែប្រសិនបើការនិយាយចូលដល់ក្នុងន័យថាញោមចូលអានេះតិចមកអានោះតិចមកអញ្ចឹងខ្វះប៉ណ្ណេះខ្វះប៉ណ្ណោះញោមចូលឡៃនេះខ្លះមកអានេះនៅខ្វះនេះនៅខ្វះនោះមានពាក្យថាចូលឲ្យណាមានពាក្យថាចូលឲ្យចូលមកយកមកដើម្បីខ្លួនឬដើម្បីសងក៏ដោយក៏មិនត្រូវដែរនេះចូលកន្លែងនេះខ្លះទៅញោមខ្វះតែនេះចូលតែនេះមកនេះអាភាសាចូលតែនេះមកហ្នឹងគឺជាការហៅមកបែបហ្នឹងអត់បានទេទៅតាមវិន័យទោះជាលោកធ្វើដើម្បីសងក៏ដោយធ្វើដើម្បីសងក៏ដោយតែមិនដើម្បីខ្លួនឯងណាដើម្បីកសាងវត្តហើយទៅតាមវិន័យនិយាយតាមវិន័យគឺមិនត្រឹមត្រូវទេប្រសាពុទ្ធមិនបានឲ្យវិខុនឹងទៅប្រើការសូមណាមួយទេនៅក្នុងករណីចាំបាច់អសនអនក្រទូរភិកអីនោះអាចនឹងមានវិធីខ្លះពេលដែលខ្វះសេនាសនៈវិជាងៀតពេកអញ្ចឹងលោកឲ្យប្រើនៅនិមិត្តកម្មនិមិត្តកម្មមានន័យថាម៉េចមើលទៅឃើញញោមណាមានមកអញ្ចឹងយើងកាន់ខ្សែកាន់ម៉ែតកាន់អីវាស់ទៅណាទៅដោះវាស់ខ្វាច់មុខគាត់វាស់ផ្លង់វាស់អីដោមឈើដោមអីអញ្ចឹងញោមគាត់ឃើញឯងគុណធ្វើអីហ្នឹងសំដែងនិមិត្តគាត់ឃើញណាហេអាត្មាធ្វើកត់មើលកណាចូលខ្លះផងអាហ្នឹងបានអាហ្នឹងប្រសាពុទ្ធឲ្យប្រើវិធីបែបហ្នឹងនៅបើសិនបើវាទាល់ណានឹងប្រាក្នុងករណីទាល់ផងបើមិនដូច្នោះទេអោភាសគឺការនិយាយបំភ្លឺគេឲ្យគេនឹកឃើញផងញោមអើយលោកខ្វះសេនាសនៈប៉ុណ្ណឹងនិយាយអញ្ចឹងឯងចង់និយាយថាម៉េចព្យាយាមនិយាយឲ្យគេនឹងបាននឹកឃើញថាលោកខ្វះលោកឧទោថាម៉េចឧទោថាឃើញញោមណាមានទ្រព្យអីឃើញថាគេអាចជួយបានណាយើងក៏ទៅសួរញោមនៅណាថ្ងៃកណានៅណានៅនៃផ្ទះកណានៅណាណាផ្ទះញោមសាងអស់ម៉ានអីចឹងណាញោមនៅមិនស្រួលដែរស្រួលហើយគុណអញ្ចឹងណាហើយក៏សំដែងពីខ្លួនឯងគឺគេនិយាយពីរឿងស្រួលហ្នឹងទៅចុះឯគុណមិនដែរអាត្មាខ្វះខាតកត់អញ្ចឹងមិនសូវស្រួលទេអញ្ចឹងអាហ្នឹងអាចមកនៅផ្លូវហ្នឹងបានដើមនៅឆ្នោះទេប្រតិកថាមើលទៅឃើញញោមណាមកវត្តហ្នឹងទៅនិយាយតែរឿងសាសនាហ្នឹងទៅនៅខ្វះតែនេះនៅខ្វះទៅនោះ
យើងនៅខ្វះខាតឡៃនេះនៅខ្វះខាតឡៃនោះប៉ិនមិននិយាយត្រូវគេទេនិយាយគេលើចុះត្រូវកសាងតាណាទៀតពួកខ្វះខាតប្រមាណហ្នឹងនិយាយទៅមួយអាចារ្យនេះឯនោះទៅដល់ពេលញោមគាត់លើអីដឹកគុណបែខ្វះគាត់ហើយតាមើលចូល $100,000 សិននឹងឧទាហរណ៍ណាញោមអាហ្នឹងក៏បានកសាងទៅនៅក្នុងករណីដែលគាត់ខ្វះបានលោកមិនអោយទៅរែងគៀសទេកុំទៅយកសំអាងថាសងតើថាស្អីខ្លួនសងសោះសងសម័យមុនអត់មានអញ្ចឹងអត់មានសងប្រើទេសងតែប្រើទេយើងខ្លួនឯងនោះបសំស្លាប់ទេបើសិនបើមិនសុំស្រុកខ្មែរយើងបើសិនបើលោកមិនសុំក៏មិនស្លាប់ដែរជឿអញ្ចឹងមកពួកអ្នកស្រុកយើងមិនអោយលោកស្លាប់ទេអោយតែលោកនឹងធឹងក៏មិនស្លាប់ទេអ្នកស្រុកខ្មែរណាដែលចោលលោកបានតាំងពីសម័យដូនតាសង្គ្រាមប៉ុណ្ណាក៏វិចអោបលោកទៅជាមួយដែរក្រោយតែពីសង្គ្រាមហើយភ្លាមមិនទាន់មានផ្ទះនៅត្រូវសាងវត្តឲ្យស្រេចអ្នកស្រុកយើងបានចោលវត្តណាបានចោលលោកទៅភ័យដល់ណានោះបានលោកសម័យមុនវាសំអ្នកស្រុកអោបក៏សោបទៅដែរទោះជាលោកវាមិនល្អិតល្អន់នៅក្នុងធម៌វិន័យអប់រំចិត្តអីក៏ដោយប៉ុន្តែពួកលោកភិកច្រើនជាមនុស្សដែលដឹងខុសដឹងត្រូវសម័យមុនណាក្រុមសង្គ្រាមជួនណានឹងជាតិនិយមខ្វល់ខ្វាយឬសង្គមស៊ូស្លាប់ស៊ូលះបង់ដើម្បីជាតិលោកដឹងថាវាខុសមិនមែនលោកមិនរៀនទេការទៅខ្វល់ខ្វាយរហូតដល់មានការប្រណាំងប្រជែងតវ៉ាជាមួយបារាំងទាមទារឯករាជ្យនោះបើកុំតែមានកណើតលោកយើងវាអត់មានទីនៅដែរវិញទេពេលដែលយើងនៅក្នុងសំណាក់អាស្រមឯបដិបត្តិធម៌ស្រួលណាប្រាំផ្ញើទៅលោកវិន័យបន្តិចអេរៀនដល់វិន័យទៅនៅតែវត្តទៅទៅខ្វល់ខ្វាយថាគេនៅត្រូវបាត់ត្រូវទោះអីណាពេលដែលយើងមុននិយាយអញ្ចឹងណាឲ្យវារឿងស្ទះកឡើតបន្តិចនិយាយទៅរឿងស្លាក់ស្លាក់នឹកឃើញថាអូយអញមើលកុំតែបានដូចលោកពីមុនវិមុនលោកទៅខ្វល់ខ្វាយរឿងយ៉ាងណោះម្លេះមកសម័យនេះបែបគ្មានវត្តនៅទេតាមើលមើលទៅកម្ពុជាក្រោមឬសរិនអីយ៉ាងទៅបាក់មិនរស់ហ្នឹងវាគួរតែមើលយ៉ាងដែរដល់ពេលនឹកដល់កន្លែងហ្នឹងអូឯសូដែរថាបើអញបានទៅជួយទៅប្រាប់ទៅប្រងលោកទៅបញ្យល់លោកទៅបង្ហាញផ្លូវលោកទេនៅទៅស្ងៀមចុះបើថាមិននៅស្ងៀមទេចូលរួមជួយឡៃណាបានជួយលើកទឹកចិត្តចឹងចុះហើយខ្លួនឯងបដិបត្តិធម៌ទៅបានមិនយ៉ាងឯងខ្លះដៀមណាមដៀមណាមដៀមណាមយល់ថាគេវាត្រាស់ដឹងអញ្ចឹងណាបាក់ដែរលោកយើងហើយតែនិយាយដៀមណាមគេគេតបទៅវិញអញ្ចឹងតាំងដាក់បាបដាសាមកបាប្រមាណជាន់នរុប្រមាណជាន់ហួរដៅក៏ហាយនោះអ្នកវិគូគិតឡើងនឹងដែរទៀនលោកម្ចាស់គ្រូប្រងថាគិតមើលលោកស្រុកខ្មែរយើងមិនដូចគ្នាទេវាមានអ្នកបដិបត្តិក្នុងធម៌វិន័យអ្នកតឹងរឹងអ្នកស្អាតស្អំអ្នកមិនស្អាតស្អំប៉ុន្តែអ្វីដែលយើងវាមិនដូចអំពីលោកសម័យមុនត្រង់ថាលោកសម័យមុនអោកសោបនៅជាតិទៅផងអញ្ចឹងណាទោះជាលោកជាមនុស្សប្រភេទបែបណាក៏ដោយលោកមានជាតិនិយមរបស់លោកទៅជាមួយតែមានក្តៅក៏ហាយដល់ជាតិរបស់លោកលោកនៅមិនសុខទេលោកតែងចេញមកដល់ពេលមកដល់ឥឡូវយើងគិតទៅរឿងធ្វើម៉េចអាចនឹងវាឡើងហៅថាឡើងកមូនណានិយាយបានទេនិយាយមិនស្រួលមើលមុខសលឹងមុខទុកម៉េគ្នាធ្វើបាបតែចង់ឯងអត់កណើតចង់សោកស្ដាយដែរដែលសណ្ដានប្រសងខ្មែរពីក្រមសង្គ្រាមជួនអាចវិបត្តិអស់ទៅណានៅសល់តិចតួចបើសិនតែពួកលោកពីមុនមុននឹងជារៀមច្បងរស់នៅបែបកក់ក្ដៅតែមើលមិនឯកោឯកាវេទនាអញ្ចឹងច
ចង់និយាយថាប្រទេសយើងមិនដល់ប៉ុណ្ណឹងឯងអ្នកស្រុកយើងមិនដល់ប៉ុណ្ណឹងឯងមិនយាយអាត្មាឯកាទេអាត្មាមានឯកាទេប៉ុន្តែចង់និយាយអ្នកស្រុកយើងមិនដល់ប៉ុណ្ណឹងឯងមិនដល់ល្ងងប៉ុណ្ណឹងឯងបើក្រុមលោកនៅមិនដល់ល្ងងប៉ុណ្ណឹងទេដូចខៀវជុំដូចហែមជៀវជឿនណាតហួតតាតវីអែមអ៊ុំស៊ុំអុកជាម៉ាំងអឺប៉ាងខាត់ម៉ឹងសេះជាដើមណាកូនសិស្សលោកអ្នកមានសាលជាតិដូចលោកនៅសល់បែបអ្នកស្រុកយើងមិនងាយអញ្ចឹងឯងបានសាប់ងាយនឹងមិនដឹងនិយាយស្ដីទៅកំ្លែងនិយាយម៉ានទេនិយាយនោះនឹងតែមើលមុខហ្នឹងនឹងតែមើលស្អីខ្លះទេនោះលេខលក់លេខលក់គេថាម៉ានទៀតអាត្មាក៏មកធ្វើអីម៉ានសិនធ្វើអីបានវិញមិនមកនិយាយអញ្ចឹងទេតែមើលមកធ្វើអីម៉ានបានតែនិយាយអញ្ចឹងទៅនិយាយមិនស្រួលផដឹងទៀតបើដូចមិនឃើញញោមសួរអីណាអាត្មានិយាយនឹងចង់ឲ្យញោមសួរផងញោមកណាមានចម្ងល់សូមសួរទៅលោកម្ចាស់ថាតើតាជីជីគាត់ធ្វើសាលាសិល10នៅក្នុងដីវត្តគាត់សំបែងចែកដោយឡាយពីគ្នាតើត្រូវអត់ការសុំទីរស់វាមិនមែនជាការសុំចែកទ្រព្យទេញោមត្រឹមតែការសុំអនុគ្រោះព្រោះគាត់ជាមនុស្សស្រីណាពវត្តវិទ្យាល័យដែរអញ្ចឹងណាសុំខណ្ឌមកជំរាបខាត់នោះមិនមែនជាការចែកដីចែកទឹកអីទេប៉ុន្តែវាជាការធ្វើនិមិត្តសញ្ញាដើម្បីឲ្យភ្នាក់រលឹកអញ្ចឹងណាកុំឲ្យលោកទៅគាត់ទៅលោកអីចឹងណាហើយគាត់ក៏រស់នៅទៅបំរើលោកឯដែរទេឧបការៈរបស់គាត់នៅក្នុងព្រះវិន័យប្រសិនបើបរិស័ទគ្រោះណាមួយគេមានឧបការៈពីថាឧបការៈចង់និយាយថាគេមានប្រយោជន៍ដល់លោកដែរណាបំរើបាយបំរើទឹកអីចឹងជាដើមអានោះគេហៅថាអារាមិកជនភាសាបាលីអារាមិកជនប្រែថាជនអ្នកបំរើវត្តពួកគេក៏មានសិទ្ធិទទួលយកប្រយោជន៍ពីវត្តដែរបានតិចដែរបានខ្លះដែរដោយទៅពិកុសាមណេរយ៉ាងដែរហើយទៅសំបីទៅលៀបសការៈសងក៏ត្រូវចែកពួកគេវិញទៀតផងមិនមែនត្រឹមតែការឲ្យនៅប៉ុណ្ណឹងទេញោមសំបីទៅលៀបសការៈរបស់សងតាមវិន័យក៏អាចចែកពួកលោកបាក់ពួកគាត់បានទៀតផងនិយាយជីណាតែបើគាត់ទៅឆ្កួយឆ្កុយនិយាយជីស្ទើរភ្លើងណាគេចំណាំនិយាយថាទៅរំខានលោកទៅឲ្យសពឡើងឋានៈឡើងស័កគ្រប់គ្រងលោកហ្នឹងគួរថាផ្ដាសាគាត់បដិញ្ញចេញអាហ្នឹងណាមិនត្រូវខ្វល់ថាយជិយម៉ាននេះស្លៀកសហត់វិញអាចារ្យក៏ដោយជីក៏ដោយលោកក៏ដោយតាមសួរយើងត្រូវជំរះអំជីមានទៀតអត់មើលអត់មើលទៀតអត់មើលមើលទៀតវាភ្លឺងឹតពេកអត់ទៀតភ្លឺគឺសុំបែងចែកនៅបែបនោះមិនជាខុសអីទេញោមវាមិនមែនជាការចែកដីចែកទ្រព្យបោះសងទេព្រោះសងមិនអាចចែកដីចែកអីបានទេត្រឹមតែការសុំទីអនុគ្រោះនៅបែបនោះអត់ខុសទេញោមហើយគាត់បំរើលោកទៅមានឧបការៈដល់លោកខ្លះទៅកុំឲ្យវាទៅទេសោះព្រោះការនៅក្នុងដីសងវាទទួលប្រយោជន៍ពីសងដែរការនៅដីណាបាយទឹកសល់ពីលោកអីចឹងវាគួរតែមានឧបការៈដល់លោកឲ្យបានតិចតួចទៅតាមសមគួរបើមិនមានសោះក៏វាមិនគួរទេតែបើគាត់ធ្វើហើយនឹងគួរឲ្យគាត់នៅហើយត្រូវមើលថែគាត់ទៀតផងតាមវិន័យនោះជនណាមួយដែលអើមានឧបការៈដល់សងត្រូវមើលជំងឺគាត់ថែទាំគាត់ឲ្យបាយទឹកដល់គាត់ទៀតនោះចាត់ទុកដោយពុកម្ដាយនោះតាមវិន័យអត់មានខុសអីទេកាតារាមិកជនរហូតដល់ក្នុងកិច្ចរបស់វិន័យមួយមានកលៃមួយលោកនិយាយពីរឿងសាមណេរបេសកៈអារាមមិកបេសកៈត្រូវសន្មត់ភិក្ខុមួយរូបដែលមិនលោះអកតេជាអ្នកឆ្លៀវឆ្លៀសដល់ខុសដល់ត្រូវនោះសម្រាប់ប្រើញោមវត្តអ្នកនៅវត្តនេះវាមានយ៉ាងទៀតក្នុងវិន័យ
បើមានអ្នកណាមួយមកនៅវត្តជាប្រចាំអញ្ចឹងគេលះបង់កាយប្រាណចិត្តមកបម្រើលោកអញ្ចឹងត្រូវមានវិខុមអងជាអ្នកដឹងខុសដឹងត្រូវនឹងចាំប្រើគាត់មិនមែនឲ្យលោកគ្រប់តែអង្គទៅប្រើគាត់ទេព្រោះលោកខ្លះដឹងរឿងអីទេអញ្ចឹងអាថាគេមកវត្តជាប្រើគេខុសតំណងអញ្ចឹងណាធ្វើរឿងផ្ទាល់ខ្លួនអញ្ចឹងទៅអញ្ចឹងបានទីក្នុងវិន័យលោកឲ្យចាត់វិខុដែលដឹងខុសដឹងត្រូវនឹងមកអង្គសម្រាប់ប្រើគាត់ឲ្យជួយការងារសងអញ្ចឹងណាវាមានអញ្ចឹងដែរក្នុងវិន័យក្នុងច្បាប់របស់ព្រះណាកណ្ណាសួរមួយមកគឺលឺមីលសម្រាប់មនុស្សច្រើនហេតុអីបានត្រាស់ដឹងកណ្ណាឆ្ងល់យូរហើយគុណឥឡូវគាត់ឆ្ងល់យូរឆ្លើយគាត់មួយតើអ្នកឆ្ងល់យូរបានឆ្លើយក៏រមមិនល្អដែរតាមពិតទៅខ្ញុំរឿងការសម្លាប់មនុស្សមិនថាតិចមិនថាច្រើនអកុសលដែលវាកើតឡើងណាក្នុងចិត្តបាបដែលវាកើតក្នុងបច្ចុប្បន្នហ្នឹងណាវាពិតជាមានផលរបស់វាប៉ុន្តែទោះបីជាវាច្រើនប៉ុណ្ណាក៏ដោយផលរបស់បាបផលដែលកើតចេញអំពីបាបដែលយើងបានធ្វើក្នុងបច្ចុប្បន្នណាវាអត់មានឥទ្ធិពលក្នុងការឲ្យផលភ្លាមភ្លាមទេដោយច្រើន 90% នៃផលរបស់បាបដែលយើងបានធ្វើក្នុងបច្ចុប្បន្នណាវាអត់មានឥទ្ធិពលក្នុងការឲ្យផលភ្លាមភ្លាមទេឧបមាដូចជន់ភ្លើងចឹងខ្ញុំជន់ងើកភ្លើងខ្ញុំជន់មកផាច់ទៅវាក្តៅឯងមកសន្ទុះធំមិនក្តៅអាងើកភ្លើងដែលវាកប់ក្នុងផេះណានឹងជន់មកផាច់ទៅអត់មកផងអត់ក្តៅទេណាមកសតុះអី10នាទីណាបានចាប់ដើមក្តៅបន្តិចម្ដងបន្តិចម្ដងចាប់ដើមចុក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 ដល់ខួរឆ្អឹងប្រសាពុននិយាយពីរឿងផលរបស់បាបគឺអញ្ចឹងវាបបាក់ដែរពេលដែលបុគ្គលពីលបុគ្គលមនុស្សល្ងងណាកុំនិយាយថាពីលថាណានាក្តៅទៅតែបានធ្វើបាបហើយណាព្រោះហេតុតែផលរបស់បាបដែលបុគ្គលបានធ្វើក្នុងបច្ចុប្បន្នហ្នឹងវាមិនមានឥទ្ធិពលវាចាប់ច្បាប់កម្មវាចាត់ចែងអញ្ចឹងវាអត់មានឥទ្ធិពលក្នុងការឲ្យផលឡូវអាត្រង់កន្លែងហ្នឹងដែលមនុស្សចេះតែវិញហើយឃើញថាវាផ្អែមធ្វើទៅវាបានវាស្រួលមិនឃើញអីសោះណាប្រសាពុទ្ធថាវាទោះអាត្រង់ហ្នឹងបងឧបមាដូចរឹតទឹកដោះគោអញ្ចឹងមួយកន្លែងទៀតណារឹតទឹកដោះគោពីមេគោភ្លាមរឹតឲ្យសស្គូបន្តិចហ្នឹងប្រែខៃរៈតៈធិបន្ទាប់ពីទឹកដោះស្លាវាទៅជាតៈធិជូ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 ណាខៃរៈតៈធិនវនៃតៈចាប់ផ្ដើមទៅជូហើយជូចាប់ផ្ដើមពណ៌លឿងលឿងលឿងទៅកកកកកកទៅទៅជាដុំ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 យកទៅចម្រាញ់ទៅជាថ្លាវិចរន្តណៈប៉ណ្ណតំបងដៃទៅដោះថ្លាទៅទុកតែមួយយប់ទៅប្រែហើយអូទៅថាមានបរោះម្នាក់គាត់ទៅរត់ទៅដោះទៅទីដោះគោគេអញ្ចឹងនេះខ្ញុំផ្ញើសិនរត់ពីល្ងាចណាស្អែកខ្ញុំមកយកដល់ពេលគាត់រត់រួចហើយសស្គូគាត់មើលរួចគាត់ដើរទៅបាត់ទៅព្រឹកឡើងគេឲ្យទៅដោះវិជូនោះពណ៌លឿងអស់ហើយគេឲ្យទៅគាត់អត់យកគាត់ថាមិនបោះខ្ញុំទេឥឡូវបើសិនបើមានអ្នកណាមកទិញរបស់ញោមអញ្ចឹងទិញទៅដោះគោពីញោមញោមរត់ឲ្យរួចហើយណាគាត់ផ្ញើសិនទុកមួយយប់ស្អាតស្អែកឡើងវាទៅជាជូទៅប្រែពណ៌ដល់ពេលយើងយកឲ្យគាត់គាត់យកគាត់ថាមិនបោះខ្ញុំទេសួរថាបដិសេធនឹងសមទេយើងជាម្ចាស់ដល់ពេលគេបដិសេធនឹងយើងគិតថាសមអត់អត់ទេអ្នកនឹងត្រូវតែទទួលរបស់អ្នកឯងរបស់អ្នកឯងតើដូចគ្នាបាបកម្មឬបុណ្យក៏ដោយមិនមែននិយាយតែបាបទេណាបាបក៏ដោយបុណ្យក៏ដោយគឺរបៀបអញ្ចឹងដល់ពេលអញ្ចឹងអង្គុយលាមៀលជីវិតរបស់គាត់អានិយាយពីកុហកឯងកុំថាលោកគាត់និយាយពីគាត់តបុះជីវិតរបស់គាត់ណាកាលដែលគាត់បានអត្តភាពជាមនុស្សគាត់មានកម្លាំងខ្លាំងខាប្រាជ្ញាឆ្លៀសវៃនឹងគាត់មានប៉ុន្តែវាមានអពុជអាក្រក់ធ្លាប់មានមកដល់ពេលអពុជអាក្រក់វាមកមុនគាត់ទៅសេពគប់ជាមួយគ្រូខុស
គាត់ទៅជាមនុស្សសាហាវដល់កាប់គេទៅវាទៅមកវាទៅមកវឹងមកវាអញ្ចឹងទ្រាំមកវិញអារឿងសេពគប់វាអញ្ចឹងប៉ុន្តែគាត់មានធាតុរបស់គាត់បានបាត់ទេដូចរឿងកាយដែររបស់គាត់ដែរបានមកនោះបញ្ចុះដោយធាតុពីរនៅក្នុងហ្នឹងអាធាតុល្អនិងធាតុអាក្រក់គ្រាន់តែធាតុអាក្រក់វានៅមុនវាឲ្យផលមុនដល់ពេលហ្នឹងទៅសេពគប់ជាមួយនឹងមនុស្សខូចមនុស្សអីទៅប្រយ័ត្នអត់ប្រយ័ត្នប្រយែងទៅគាត់ចេញតែរឿងបាបបាប៉ុន្តែជាតិជាមនុស្សល្អវានៅមានអត់បាត់ទេណាដល់ពេលវេលាមួយបានទៅជួបព្រះសម្ពុទ្ធព្រះអង្គសំដែងធម៌ទៅអាធាតុល្អមកពីក្រៅហ្នឹងវាដាស់តឿនអាក្នុងនេះសហការគ្នាអញ្ចឹងណារបៀបដូចញោមមុខកបិតមួយញោមយកទៅគោះមុខកបិតមួយទៀតណាច្រេះទាំងពីរទេប៉ុន្តែពេលយើងគោះទៅវាចេញមុខភ្លឺភ្លឺទាំងពីរខាងពេលណាធន់នឹងវារត់រោគ្នាទៅវាចាប់ដើមភ្លឺទាំងពីរប្រសាងពុទ្ធមានធាតុល្អដែលប្រសាងពុទ្ធសំដែងមកវាស្រូបយកធាតុល្អរបស់អង្គុលមាលវិខ្នងនោះចេញទៅអញ្ចឹងអត្តភាពរបស់គាត់ដែលគាត់បានមកណាគឺមកអំពីកម្មចាស់ដែលបដិសន្ធិដោយកុសលអញ្ចឹងអត្តភាពរបស់គាត់គេហៅថាដល់ព្រមមានអន្តរីដល់ព្រមក្នុងការត្រាស់ដឹងយល់ទេបាបដែលគាត់បានធ្វើមកអត់រំខានបានទេឯងធ្វើមកប្រមាថឲ្យពួកក្នុងបច្ចុប្បន្នវាអត់ទាន់ឲ្យអត្តភាពដែលគាត់មានសម្រាប់ក្នុងការត្រាស់ដឹងប្រាជ្ញាស្មារតីរបស់គាត់គឺកាត់ចេញពីបន់អញ្ចេះដើមក្នុងការត្រាស់ដឹងហើយដល់ពេលគាត់ត្រាស់ដឹងហើយគាត់ប្រែកនឹងពៀនបាត់ទៅបាបដែលធ្វើទៅក៏អហោសិកម្មទៅវាមិនអត់មានអីត្រូវឲ្យផលបើគាត់ក៏បានត្រាស់ដឹងណាអានោះចាប់ដើមចាប់ដើមឲ្យផលបន្តិចម្ដងយូរទៅណាដល់ពេលអញ្ចឹងយើងឆ្ងល់ថាអីគាត់ធ្វើបាបប៉ុណ្ណោះវាគាត់ត្រាស់ដឹងថាមកអំពីបាបរបស់គាត់វាអត់ចូលទៅរៀងអីកើតវាចេះខ្ញុំត្រូវដឹងថាអត្តភាពដែលគាត់បានមកនោះគឺបានមកដោយធម៌ល្អបានមកដោយធម៌ល្អទេគ្រាន់ថាវាកប់ទៅមករយៈគាត់សេពគប់គេខុសទៅគាត់ក៏វែងអញ្ចឹងទៅធ្វើបាបថ្មីទៅតែអ្វីដែលគាត់មានសធាន្ត្រីវិរិយន្ត្រីសមាធិន្ត្រីបញ្ញន្ត្រីដែលហៅថាបលៈកម្លាំងនៃការត្រាស់ដឹងនោះគាត់មានពីកប់ពុទ្ធបសម្ដែងធម៌ទៅវាដូចជាការតឿនឲ្យវាដាស់ឡើងសារថ្មីហើយក៏ត្រាស់ដឹងទៅរងទុកតិចតួចក្នុងបច្ចុប្បន្នគឺជេរស្ដីគេវាយតតធៈពេលតែបិណ្ឌបាតហើយក៏ហើយទៅអត់រំខានបានខ្ញុំយល់ទេអត់រំខានបានទេមកវិញចឹងឯងខ្ញុំបានជាលោកត្រាស់ដឹងទៅនោះលោកបងអាចនិយាយរឿងប្តីប្រពន្ធបានអត់លោកបងអាត្មានិយាយបានទេខ្ញុំអាត្មាមិនដឹងនិយាយមិនចង់រឿងប្តីប្រពន្ធនិយាយមិនបិទយល់សួរអ្នកមានប្តីប្រពន្ធខ្ញុំអត់គេនិយាយបានលោកតាតាក់ស៊ីទេសនាសោចអឡូអឡាពិតមែនលេងសោចដូចអ្នកកំ្លែងអូមិនអីទេលោកមិនដឹងឥឡូវលោកគាត់លេងអីវាមិនមែនជាទុច្ចរិតទេខ្ញុំការដែលយើងនិយាយពីរឿងលោកណាកុំមកចិត្តទៅឃើញថាលោកវាអាក្រក់ទៅហើយមែនទេវាគ្រាន់តែថាទីប៉ះពាល់ដល់អ្នកស្ដាប់ហើយវាអត់មានវាអត់ផ្ដល់តម្លៃដល់ពុទ្ធសាសនាដែលយើងទៅនិយាយយ៉ាងលេងសោចយ៉ាងធម្មទេសនាមែនរឿងលេងសោចណាបើយើងវាអត់បានយើងលេងសោចខាងក្រៅទៅទប់ក្នុងពេលក្នុងការសំដែងធម៌ទូជាធាតរបស់យើងនឹងវាមានចង់ក៏ដោយយ៉ាងហើយណាក៏ផ្ដល់នៅតម្លៃថាឯធម្មសវណ្ណៈរួមស្ដាប់ធម៌បរិស័ទស្ដាប់ធម៌បរិស័ទទាំង4មិនអាចធ្វើយ៉ាងលេងសើចបានទេយូរយូរទៅខ្ញុំវាអត់មានក្តីអត់មានក្តីគោរពប្រសាមពុទ្ធថាបុគ្គលណាដែលអត់មានគេរវៈណាទាំង6យ៉ាងក្នុងនោះមានធម្មគេរវៈអត់មាននៅការស្ដាប់ធម៌អត់មានការស្ដាប់ធម៌ដោយគោរព
ជាហេតុនាំឲ្យវានេះខ្ញុំមិនមែននិយាយទៅរឿងធម៌និយាយស្អីក៏ដោយរាល់ការស្ដាប់រាល់ការសំដែងដែលមិនឲ្យនៅក្តីគោរពណាមិនយកចិត្តទុកដាក់ទេធ្វើឲ្យអ្នកសំដែងក្តីអ្នកស្ដាប់ក្តីនឹងលែងអើពើរហូតដល់កើតអារម្មណ៍សាមញ្ញមួយថាវាជារឿងធម្មតាធម្មតាដល់ពេលអញ្ចឹងណាថ្ងៃណាមួយមានរឿងសំខាន់បំផុតតាក់ទងនឹងមនុស្សតាក់ទងនឹងជីវិតមនុស្សពេញទឹកពេញដីនឹងក្រោយដល់ពេលយើងយកទៅនិយាយគឺធម្មតាដោយសពថ្ងៃអ្នកស្រុកយើងដល់ពេលគាត់ធម្មតាគាត់ពេលទៅនិយាយរឿងបាត់ទឹកបាត់ដីយួនចូលស្រុកអីគាត់ធម្មតាណាណាងប់អាកកណាណាទឹកលិចដល់ណាគាត់ធម្មតាដេសាយដេសាការលេងសើចធម្មតាស្ដាប់នយោបាយក៏ធម្មតាអ្នកចម្រៀងក៏ធម្មតាគ្មានអីត្រូវចាប់អារម្មណ៍មានអីយកចិត្តទុកដាក់លោកក៏ធម្មតាទៅគ្រូថ្នាក់ក៏ធម្មតាដល់ពេលធម្មតាធម្មតាទៅវាកើតជារឿងមួយបែបអត់ប្រកបជាថាវាយ៉ាងម៉េចនេះខ្លាចយ៉ាងឡៃនឹងតាអ្នកស្រុកសម័យកើតរោគឡៃនឹងច្រើនណាលោកបើសិននេះមិនសូវប៉ិនបយលមិនសូវគេហៅថាអត់ចូលទូណាអត់សូវប៉ិនបយលអត់មានត្រឹកស្ដីអត់ចំណេះដឹងលើគាត់បន្តិចនិយាយទៅបើស្ដាប់នឹងស្អីទេលោកទេទេទៅមើលទៅរោងស្ដាប់ធាត់ហ្នឹងមើលទៅចាប់ដាបអ្នកមោទស័កហ្នឹងគាត់អង្គុយធម្មតារបស់គាត់រៀបចំរៀបចំរៀបចំសួរទៅបយលតោះតាញោមយល់អត់ពីបីដងអញ្ចឹងទៅបានអ្នកឃើញលោកថាទៅអូយល់អញ្ចឹងទៅជាថាទៅដោយសារគាត់មានអារម្មណ៍ធម្មតាទៅហើយពួកយើងវាចិត្តធ្វើរឿងចង់អាហ្នឹងគ្រោះថ្នាក់ណាស់ដល់ពេលទៅស្ដាប់អ្នកនយោបាយយ៉ាងណាអូនិយាយយឺទៅនយោបាយគេនិយាយទៅចឹងឯងគេឡូឡាឡូឡាចឹងឯងតែដល់ម៉ោងគេឡូឡាគេឡូឡាទៅចឹងហ្នឹងគ្រោះថ្នាក់ហើយអ្នកស្រុកយើងបានថាកុំឲ្យនិយាយស្អីទៅរៀនឲ្យចេះដឹងសិនទៅហើយមានវិធីសាស្ត្រក្នុងការបញ្យល់សិនទៅឲ្យប្រកបវិជ្ជាសិនមកចាំនិយាយណាមិនបានទៅលើកដំកើងខ្លួនហើយថាលោកអន់អីបន្តអង្អាប់ទេបានវាគួរតែមានធាត់នឹងមិនមែនថាអាក្រក់អីទេបើយើងឲ្យប្រសងល្អដូចប្រសងសម័យមុនតាមយកតាមការយល់ឃើញរបស់លោកម្ចាស់យើងគួរធ្វើយ៉ាងណាធ្វើយ៉ាងណាមានបដោះបដាលោកឲ្យរៀនសូត្រទៅខ្ញុំពួកលោកសម័យមុនភាគច្រើនកើតចេញពីការរៀនសូត្របានជ្រៀវជ្រៅជាធម្មកថាក៏ប្រសិនបើលោករៀនសូត្របានល្អភាគច្រើនការនិយាយស្ដីក្ដីទឹកចិត្តរបស់លោកអីដឹកច្រើនក្រាន់បើវាចេះវាក្រាន់បើជាងអាមិនរៀនមិនសូត្រប៉ុន្តែមិនមែនថាអ្នកមិនរៀនមិនសូត្រក្នុងសាលាបានជ្រៅនឹងសត្វតាយ៉ាប់ទេគ្រាន់ថាភាគច្រើនលោកដែលត្រូវបានអប់រំរៀនសូត្របានខ្ពស់ក្នុងសាសនាក្តីក្នុងមេរៀនរបស់ព្រះក្តីក្នុងផ្លូវលោកក្តីនឹងភាគច្រើនការនិយាយស្ដីរបស់លោកល្អហើយរឿងទឹកចិត្តมันអាចវាស់នេះបានទេណាតែការសង្កេតរបស់អាត្មាឃើញថាក្រាន់បើជាងដែរបន្ទាប់ពីការមានការយល់ដឹងពីរឿងសង្គមរឿងអីទៅទឹកចិត្តរបស់លោកក្រាន់បើជាងអ្នកមិនរៀនញោមបដោះបដាលោកឲ្យរៀនសូត្រទៅបើទៅអង្គុយចាំសក់កើតឯងមិនមានទេលោកនេនតូចតូចបើថាមើលអពឹងលោកចាស់មកកើតទេមើលរោគថ្មីថ្មីនឹងរៀនលោកឧបត្ថម្ភលោកកិត្តគូលោកទៅបដោះបដាលោកទៅថ្ងៃក្រោយនឹងមានណាយើងទៅដេកចាំឲ្យមានឯងវាគ្មានទេម្ដងពោញោមរងសិនចុះមិនមែនមិនចង់ដោះស្រាយទេទៀនកម្មាទោសផងសំណួរលំចាយម្ដងពោញោមប៉ណ្ណឹងសិនព្រោះអាត្មារឿងនឿយហត់ដូចមានកម្លាំងໃຈផងចាំពេលក្រោយទៀត
ទុកសំណួរខ្លះក្នុងការបកស្រាយឯក្រោយខ្ញុំកណាមើលហើយនឹងសន្យាឆ្លើយឲ្យគាត់ថាមិនដឹងពេលណាអញ្ចឹងណានឹកឃើញនិយាយក៏និយាយហើយគឺនិយាយតែពីរឿងសំណួរនោះដែលវាមិនទាន់អស់ក្នុងការខមមិនហ្នឹងតាមសកាលាលោកចាស់គ្រូព្រះអង្គប្រសិនបរានប៉ូលីខ្ញុំ